mà đó cái ná chạp ở rõm phnom nâng chiên kì thọp tới phnom đợt tây mình sâu chụa chất đất ở rõm đấy mau phnom đấy chụa chất khlang mong con mà chả về làng cho lực thmò sầm lăng mơ tới hạ đôi chơi cái ná cho nó mọt sầm mọt khơi thmò nó sẽ làm tật ở lốp vay plek là bạc đom đôi tật tâm sọ tớiประมาณ ngày chẳng anh mơ khơi về khang nó tới đôi tật sầm mọt chẳng đôi anh cho nó mọt sầm mọtบางคนนายปีนมวยขยมกันนาเมาใครภาษายี่ปีเวลสมัยขังกรอมนู้มาจูตะขังนู้เวลล้อปกาอาปกาสมัยนึงเมียนปอเขียวพองมาปุเตปอกระหอมมาปุเตปอสวายมาปุเตปอเลืองมาปุเตปอซอทานละอมือเตไอ้กุศลมาเลยไอ้เมียนอาปุปกาตรมจะแก่โดยเฉพาะเพศกาเนี่ยสรับการหาทับกาใบเย็นๆนั้นเมียนปอสวายโดยกาโอกิเดดอกเจนปีกเลียดมอกเลียดปรีมาทัศอาดจึงกับนูกิกูติดตัวแต่มือแมนเต้นตัววิลออสระเฮ้ยยี่ปีแต่เจ๊กจอลมารุมเพยทอมมาเจ็ดขมิ้นทมคลันปงสมังลานในมันไตเด้ยี่ปีแบบทอมมาเจ็ดปรีสรับแต่ลือสโนจับยมมาปะตอกเนี่ยแต่หังเป็นปรีลางกับลุยขยำกันนาตื่นดำบอลแต่เนาะเสียบแต่เรือโลกโบลปะกอนน้อยแมนโบลมวยไอ้ปะฮาลจงมารอยโลกโบลมวยแต่มวยเนยเนาะโบลมวยเนยเนาะโบลลูแต่หังโตขนี้หลังสลัมแต่ขยำกันนาด้วยเมนารอมท่าด้วยกระไรนั่งด้วยทานซัวไม่ดังเปลมวยเนาะยี่ปีปกาเชื่อปรีกพวกนั่งไปเจนปกาก็เลยมือตะกอยเลือตะดูปกาอยู่เรียตองดำเชื่อยังไงปรุงเปรียดปอกหอมปอซอสรสอาดมันละหายกรอนแต่รุมมันในยทานกูเอาจิตตีจุจัดแมนเต้นไอ้ใบยังเรียบรอบปีกไลน์ได้เกิดตัวสนาเมาเมียนตังปีตักจุบตักจันเมียนตังตายปีทมอชำละเมียนตังแต่ปีปรีปรักษาละตาวัวปะองทุมไอ้โดยประกลมาจ้ะไงมันจังลือตำนังทัดตือตักเคลียไอ้นาพ่องอ่ะขยมกันน้ำบานตือตักเคลียที่ขยมกันน้าตือตักตะเจาะนังตักขัดได้เตรียมแกรประกลเจองมาจ้ะขยมกันน้ำมาดอลตะบงจับอารมณ์เป็นคลาสติดเมนเปลมวยสำได้ทอนในขนมรุงสลาเชิญหนึ่งมุกนึงสลับตะรีก็ดังสไลด์ราวลามปิงมาปรีนึงปะตอกเนี่ยเตอร์มองลบไมโครบัตยำกันนับเพย์ทั้งอันดอลมองตีรีก็ดังสไลด์ได้ปนตมาหวายบัตรเอาหันลิงจะวิ่งได้สงัดตึงเธอได้จิมไล่ให้ชอหลักกะก็ละอ้อเตะเตียหย่าร้อมโดยประกลมาจ้ะพระครูวินัยโทเลิกลางทั้งไงมันทับปะหายจิตมนทลบเมนิไซไอมอกไหลนึงก็มันดังได้ดาลขยมกันนาดาวสัวเยตาชีพิเศษโยมโปรแต่ดักขยมกันนาปรึกมันก็เมียนภาษาด้วยกันนาได้ก็ทักก็มาเคยพนมนั้นก็จับอารมณ์ก็โจลจัดก็สลันไอ้แต่เปตเน่ก็โจจัดมาสมระในเมืองใดจังวิเมียนเพียบขนองอารมณ์ยืงก็เตะเตียนจังมันขยมกันนามาตะบงขยมกันนาธาเคยรูปปองทุมนะถ้าเลิกได้สมเปะรูปเปะองทุมสัมปุตโกดอมได้กงหรือพนมกุเลนกันดาลตรุงปรีวิไทยปุตเป็นแดนได้มาเห็นตระบรปอดกรองกัมพูชีเกลียไตตะทลายเจียงมีพระได้ฉลักจาเจียประวัติในบาทกงเกียทลายงรงรอดปรีวอปอนปอดและซาเกดำนาลขมายเมียนตังจำลักขนมตึกขนมไอหอยปรากฏนายตีพนมกุเลนในศพทั้งไงเกหาทาอุเซียนจิตพระเจ้าเวรมันนรูดอมได้ปริจกรัจทั้งไงตีมวยแค่วิจิกาชนำมาปอนประมูลรอยไก่ใบบริเวณทุ่มตั้งอหนังจีอุเซียนจิตปนบริเวณนั้นเบเมียนใบเมินปุ่มเปลปอน300 ฮกตาร์บริเวณอุเซียนนั้นการเปียไตตะกานั้นกลายนั้นก็จีอุเซียนมวยได้อุเซียนตีปีอุเซียนตีมวยปริจกรัจอกน้องชนะมาปอนประมูลรอยมาเพย์ปรามโยดำบอลโกวัดจีอุเซียนตีมวยไอปริจกรัจอกในขนมชนะมาปอนประมูล160ประมูลยอดดำบอลพนมกุเลนนั่งจีอุเซียนตีปีสำหรับปริเจนาจากกัมพูชี
chẳng dân khơi thà cả lại nên men là bay à lấy thế bà con á tăng bị đau mò có oxyปีมวยนำมาปอนบนรอยมาเพย์พรามกุลเล่นนำมาปอนบนรอยหกสิบปนริจกรักดักเชียวเซียนตีปีสำหรับประเทศกัมพูชีสอบทั้งไงยังเคยทาพนมกุลเล่นนั่งเวกรอบดันดอบไปเลยพนมจำนวนใบคือพนมฮอบพนมกุลเล่นนั่งพนมขบาสเปียนแต่เมียนคมตั้งอ๋อในขนมพนมนั่งปีคือคมขนมพนมนั่งคมคนเรียมhai miền khom buồn quạt chùm vinhคือคมเบงเมลีคมกระตูดคมตะเศร้าให้นังคมทบายปวดจุ่มวิญให้จุ่มง่ายประหารจิมมาเพย์ปรำกะโลปีประสาทประเทศไทยนังฮอกซับกะโลปีติกรอมซีมรีบเชียกะไลโดนละใบละบานผมพอดเลียดสันทังปีตื้อขังละเชียงขังเชืองนังเมาขังกาดเชียงขังทบงนังประดอยนังสายซับกะโลปกติมันใครพนุ่มนังทมอ่ะไอ้แต่ขังเชืองใจนังสายซับผมใบกะโลโดยเฉพาะจีพนมมวยแดดทัดในขนมไปขังปียบดอนละใบละบานตามเนี่ยศักษาสาวชิวเนี่ยปราดเซงมาพนมนั่งมีลักษณะพิเศษเชียงเกยชีพิเศษคือปอลูกฮองรีโมโหดนั่งกอดบานศักษาสาวชิวทันเลือพนมนั่งกลัวเชียกระไหลกระปงรีบเตมันแมนจีพนมไม่ไปปลุกเป็นกอดลางมาเลือพนมนั่งกอดเคยระยะกำปูปีใบรอยตะบุญรอยวิหะโดจีภูมิสรกปนตามกาปิดวิจิภูมิสรกแมนพิสมัยมนไอ้พนมนี่มีระยะกำปูบุญรอยไม้ปกลมาจ้ากระไหลแต่กระปูจิงเกยผมพดนั่งมีบุญรอย80 ไม้จังเถอะโยมเย็ดจิปุตตะบอระสัตต่างหลายในขนมประเทศกัมพูชียืงนี่ตามการศึกษาสาวชิวระบอบเนี่ยปราชเซงโดยเชียลูกซองบุเบเนี่ยปราชปรังกอดทาพนมกุลเลนคือจิพนมได้ตะตูลตะเคลียงบนเกในสระขมายเมียนปรีเชอเมียนสมบัติพอมาจีดตั้งปีกะไลโบราณสถานกะไลวัปทอกะไลชีวะจิมรอมันแต่ปนนแต่ตัวตะเพลียงนั่งจานจิงเกคือมุนเกแต่มองตั้งปีไข่มีเนียไข่เมษาไอ้ยังมันแต่ปนนเตี้ยลุกวันลีเอลุกทาอัตตะลือพนมนั่งวิเมียนกะไลสต็อกจอสต็อกล้างแต่เละใจตื่นตามตึงตามไอ้ทั่วเอาไปเชี่ยจนนั่งสบสบายตึกทัวสายเสียมเรียบกลมเซอร์เมียนพอลวิบัตเรื่องสกอเซอร์ขวาตึกไอ้ได้โดยเฉพาะกระแลงแต่ทาเสียมเรียบในละอแล้วเวลาอาจารย์นะในเลือพนมนี่เชี่ยไตตะเรียจิตเทนีกอเกิดเรียจิตเทนีอาณาจักรโกมุนเกปกุลสมัยเจวิรมันตีปีตั้งเรียจิตเทนีเชี่ยตีกรองในเลือพนมนั่งสอบทั้งไอตีกรองพนมปิงนะปีจะนอนมนนั่งเลือพนมนั่งคือเชี่ยตีกรองคือเชี่ยภูมิสระกระบอกมนุษย์ประบาดเจวิรมันตีปีประรุปปิธีเตวเรียในเลือพนมนั่งประกาศไอกเรียในขนมชนำปมใบรอยปีกระกระเกรงนะตั้งเรียเทียนีมนุษย์ในนั่งจิตกลาสัตวอดบานเรือปีนังเจงแต่ในรลัวแต่ยังไงตาเรอาราไลใบกรองก็ใบขังกัดขังเล็กประเทศไซน์วัดประเทศไซน์รลัวนี่โยมยึดพุทธบริษัทต่างหลายตีกระไลนี่เชียรีเจตเทนีโบราณแต่เมียนชโมธรรมมาเฮนตระบรปอดโดยโยมยึดถลบตึกดังในเรื่องสระตำไรนะอาตมาก็ถลบตึกดอลการเมาตะบงเกี่ยวเตะมองใบให้อาตมาจองดังสระตำไรนั่งชันห้อยนอมขณีตึกดาวเราเขาเกี่ยทำเปิลกะโลก็ตึกได้อ่อยมาวิ่งต้นมองใบบุญปรำอ่องดาวตึกตัวตัดดอลออกกำลังฮอตตัวฮอตสระปฏิจบยีตาในสมาธินั่นน้องกอดยตึกมาอ่อยลุกมกอาตมาก็ยตึกนั่งลุกมกให้เสียบแต่เมียนอารมณ์ทำเมียนกำลังปลื้มตลบมาวิ่งโดดดาวด้วยตอนดาวซะก็แต่ปราบยีจีนั่งทาดุยีอาตมาลุกมกตึกนั่งให้สลับแต่อะไรนั่งเมียนกำลังด้วยมันตอนดาวใหญ่นก็สาวกระทะเด็กคนตึกนั่งคือจังไงเมียนกำลังจังอาตมาก็เมียนกำลังดาวปีน้องตลบมาวิ่งหากโดยทำไมเชิญกระตือมองใบมาเตสนาตอนวิ่งให้จงไงเราดอน้องปีนังเตอกระไรสระตำไรไตตะดิจิเทนนี้อาตมาเมื่อเป็นเพนังโดยอยากได้วิติกาจังเมียนตำไรเมียนไอจังเตอสดัดเรียในข้างกรอมสดัดเนี่ยมันไตรในข้างเลือไอเมื่อตั้งด้วยตำนองได้ให้เมียนจนกากระไรคลาดโดยจิกรรมจะด่ากรรมไอละอ่อนนะประกนเจียองมาจะหายดอลตะเปลจังนักเคยเรื่องโบราณปนักยมกันนับผลิตเตอ
មានរឿងបុរាណមួយគេស្វែងរកទឹកយកមកធ្វើថ្នាំគេឲ្យទៅរកទឹកនៅដងស្រះតម្រៃហ្នឹងយកទៅធ្វើថ្នាំហើយតួអង្គក្នុងរឿងហ្នឹងត្រូវការស្វែងរកព្រៃរកផ្សៃមករកទឹកហ្នឹងទាល់តែបានយកទៅធ្វើថ្នាំមានរឿងចឹងដែរហើយនៅក្នុងប្រទេសកម្ពុជាដែលគោរពជឿលទ្ធិទេវរាជគោរពសាសនាព្រហ្មញ្ញសាសនាឬក៏គោរពសាសនាអូស្ត្រូអាស៊ីគោរពលទ្ធិសិវលឹងទេវរាជអីយើងប្រពៃពិធីសិវរាត្រីប្រើសិវលឹងដូចជាយើងធ្វើមានលឹង1000យកទឹកនឹងដើម្បីប្រោះព្រំនាំសេរីសួស្តីអីរហូតបរិជាសម័យក្រោយឡើងសោយរាជក៏ត្រូវមកយកទឹកពីភ្នំកលែនដែរញោមមើលមានរឿងរ៉ាវវែងឆ្ងាយណាស់ប្រគុណម្ចាស់នៅលើភ្នំហ្នឹងមានប្រាសាទប្រហែល20មានប្រាសាទលើភ្នំហ្នឹងប្រហែល20កណាប្រគុណម្ចាស់ដូចជាប្រាសាទរោងចិនដូចជាប្រាសាទអរិយប្រាសាទរោងអរិយប្រាសាទនតាប្រាសាទដំរីក្រាបប្រាសាទខ្លាឃ្មុំអីនៅលើភ្នំហ្នឹងគ្រាន់តែប្រាសាទបុរាណមានប្រហែល20ដែរជាកន្លែងបុរាណឋានផងជារាជធានីបុរាណផងជាកន្លែងបចោះជ្រុំនៃថ្នាំបុរាណបើនិយាយពីដើមឈើបុរាណធ្វើថ្នាំវិញអត់មានកន្លែងណាខ្លាំងជាងភ្នំកលែនទេអាត្មាសាកសួរយាយតា2នាក់គាត់ធ្វើដំណើរដើរតាមប្រឡោះនោះទៅម៉ោង2អាត្មាថាយាយតាទៅណាគាត់ថាគាត់ទៅផ្ទះអានឹងកាលពីប្រហែលឆ្នាំមុនអាត្មាថារួចផ្ទះញោមនៅឯណាគាត់ថាដើរពីនឹងទៅម៉ោង5ល្ងាចដល់ហើយមើលទៅអត់មានផ្លូវហ្នឹងផ្លូវគាត់ដើរពេញទៅព្រៃហ្នឹងគាត់កើតលើភ្នំហ្នឹងនៅលើភ្នំហ្នឹងតាំងពីតូចគាត់ថាលើភ្នំហ្នឹងដើមឈើផ្លែនៅស្រុកខ្មែរអត់មានភ្នំណាមានផ្លែឈើច្រើនជាងភ្នំកលែនទេភ្នំដតីចូលស្រួលអត់អីស្លាប់អត់អីហូបភ្នំកលែននេះគេអ្នករស់នៅហ្នឹងគេអាចភ្នំហ្នឹងអាស្រ័យផលលើភ្នំហ្នឹងចាំជីវិតតកូនចៅបានទៀតគេដឹងកន្លែងមានផ្លែឈើច្រើនជាងគេថ្នាំបុរាណច្រើនជាងគេបើនិយាយពីពួកក្រុមជំនឿវិញពួកក្រុមជំនឿអ្នកសមាធិអ្នកផ្លូវក្នុងវិញគេថាកន្លែងប្រជុំបារមីនៅនឹងទៀតបារមីខ្លាំងមកស្រុកខ្មែរតែងតែមកប្រជុំគ្នានៅភ្នំកលែនហើយអ្នកខ្លះទៀតថាកទេវតាច្រើនជាងគេនៅភ្នំកលែនទៀតមានទេវតានៅនឹងច្រើនទៀតប្រគុណហើយបើតាមរឿងចិនអាស្វាអ៊ូខុងដើរតាមលោកគ្រូថាំងជែងហ្នឹងស្រុកកំណើតវានៅភ្នំកលែនហ្នឹងឯងគុណជាអង្គម្ចាស់រឿងរ៉ាវមានវែងឆ្ងាយណាស់ហើយបើចង់ដឹងច្បាស់ចាំជួលកាយគេបកស្រាយបញ្យលសុំនិមន្តជ្រាបប៉ណេះទៅចោសាធុច្បាស់មែនញោមឃើញទេទៅសិក្សាវិជ្ជាគុណបានមកវិញបញ្ចេញមករឿងរ៉ាវនៅលើភ្នំកលែននេះហូហែពេលខ្លះញាតិញោមនៅលើភ្នំហ្នឹងអត់ដឹងថាលើហ្នឹងមានប្រាសាទប្រមាណផងតែដល់ព្រះវិជ្ជាកោវិតអនុទេរៈនេះដឹងរឿងរ៉ាវនៅលើភ្នំមានហេតុអស្ចារ្យរឿងរ៉ាវអស្ចារ្យនៅលើភ្នំកលែននេះតាំងពីសម័យណារហូតមកពីដើមជារាជធានីញាតិញោមអស្ចារ្យលោកបកែចាំប្រវត្តិសាស្ត្ររឿងរ៉ាវនៅលើភ្នំកលែនហើយនិយាយពីរឿងអនុថែវិញមិនមែនតែភ្នំកលែនទេទៅទេកន្លែងណាសួរអំពីហ្នឹងរៀបរាប់ឲ្យខ្ទេចអស់ស្រុកភូមិតំបន់នឹងគ្មានសល់តាណាទេចាំបកែខាងចាំមើលឲ្យចាំនេះបានបកែមែនគ្រាន់តែភ្នំកលែនហ្នឹងរៀបរាប់មកលើភ្នំកលែនហ្នឹងអស្ចារ្យសម្បើមរឿងរ៉ាវដែលតាំងនៅលើភ្នំកលែននេះខ្ញុំប្រកាសណាស្ដាប់ហើយយល់ចូលចិត្តហើយក៏ត្រេកអរសប្បាយចិត្តពេលដែលបានដឹងរឿងរ៉ាវដែលមានហេតុអស្ចារ្យនឹងរឿងរ៉ាវដ៏អស្ចារ្យនឹងទីតាំងនឹងតំបន់ដ៏អស្ចារ្យដែលស្ថិតនៅលើភ្នំកលែននេះអញ្ចឹងហើយបានជាកលបុត្រកលធីតាខ្មែរយើងនេះណាម្នាក់នឹងពេញនិយមណាស់លើភ្នំកលែននឹងទាំងចិត្តទាំងឆ្ងាយរហូតដល់បរទេសក៏នាំគ្នាមកទស្សនានៅលើភ្នំកលែននឹងដែរបើនិយាយពីរឿងធម្មជាតិនឹងពិតប្រាកដហើយធាតុអាកាសខ្យល់រុក្ខជាតិបៃឈើផ្កាឈើផ្លែឈើនៅលើភ្នំកលែននេះគឺអស្ចារ្យតែម្ដងសុទ្ធសឹងតែជាធម្មជាតិពិតអត់មានខ្លាយប្រើគីមីទេញាតិញោមណាហើយបើខ្យល់អាកាសឲ្យផងអស្ចារ្យណាស់ញាតិញោមបរិសុទ្ធល្អអត់ដូចនៅយើងខាងក្រោមទេណាយើងរាល់ថ្ងៃហ្នឹងហិតតែក្លិនអីញាតិញោមក្លិនសាំងក្លិនម៉ាស៊ុតក្លិនហ្គាសហ្នឹងឯងក្លិនម៉ាស៊ីន
ហើយពេញទឹកពេញដីពេញស្រុកពេញភូមិតែមកដល់លើភ្នំកលែននេះអស្ចារ្យណាស់ធម្មជាតិបរិសុទ្ធអញ្ចឹងបានជាគេនិយមមករឿងរ៉ាវនឹងមានច្រើនអញ្ចឹងក៏ប៉ុន្តែมันចង់រៀបរាប់អីតាមក្រោយអនុថែច្រើនទេចង់សួរទៅទៀតពីរឿងភ្នំកលែននឹងដាក់ហើយឆ្ងល់រឿងភ្នំវត្តប្រក្រាលនេះទៀតវត្តប្រក្រាលដែលញាតិញោមពុទ្ធបរិស័ទទាំងអស់ពេញនិយមណាស់រឿងការមកធ្វើបុណ្យនៅលើភ្នំវត្តប្រក្រាលហ្នឹងឯងចូលចិត្តមកម្នាក់បាត់ដំបងនឹងលឺសូរច្រើនណាស់អ្នកដែលបានមកធ្វើដំណើរមកចូលរួមកសាងនៅលើភ្នំនេះសមិទ្ធផលផ្សេងជាពិសេសការកសាងផ្លូវនេះម្នាក់នឹងឃើញច្រើនសម្បើមរាប់ពាន់មានអ្នកដល់ចូលរាប់ម៉ឺនដុល្លារទៀតការកសាងផ្លូវមកលើភ្នំកលែននេះមិនតិចទេណាមិន1000 2000ដុល្លារ2ដុល្លារ100 200អ្នកខ្លះម៉ឺនដុល្លារណានាំមកពីបាត់ដំបងយកមកដាក់លើភ្នំប្រក្រាលនេះណាមិនតិចទេអស្ចារ្យណាញាតិញោមឃើញទេហើយអញ្ចឹងឆ្ងល់មូលហេតុអីបានជាគេនិយមបានជាគេចូលចិត្តបានជាគេត្រេកអររីករាយនាំគ្នាមកពីទីចិត្តទីឆ្ងាយនាំគ្នាមកបំពេញបុណ្យកុសលនៅលើភ្នំវត្តព្រះក្រាលនេះតើចំណុចសំខាន់នៅលើភ្នំវត្តព្រះក្រាលដូចម្ដេចខ្លះបានជាគេចូលចិត្តនិងនិយមមកបំពេញបុណ្យកុសលនិងទស្សនាយ៉ាងរីករាយនៅលើភ្នំនេះសូមវិសាចនាសួរសំណួរអញ្ចឹងទៀតហើយក្នុងកពី3ដកអដ្ឋកថាដីកាអីមិនលើកមកសួរទេសួរពីរឿងភ្នំពីរឿងប្រក្រាលទៀតណាអានឹងវាពិបាកឆ្លើយដែរព្រោះខ្ញុំកណានឹងក៏វាអត់មានឯកសារពិតប្រកបដែរវាមានតែរឿងនិទានរឿងតំណាលហើយនឹងសាកសួរមាត់តគ្នាប្រគុណម្ចាស់ខ្ញុំកណាជួបយាយតា2នាក់គាត់ប្រាប់ថាដេគុណណាភ្នំប្រក្រាលភ្នំកលែននេះបើដេគុណចង់ដើរលេងឲ្យសពក្រែងទៅនៅ3ខែគាត់ថាលក្ខណៈពិសេសបំផុតណាភ្នំកលែនហ្នឹងគឺមានស្អីក៏មានដែរគាត់ថាចឹងតាំងពីផ្លូវក្នុងផ្លូវក្រៅទ្រព្យសម្បត្តិកេអកឬក៏ថាធម្មជាតិព្រៃឈើថ្នាំផ្សេងហើយភ្នំកលែនហ្នឹងជាភ្នំពិសេសមានកពូល8មានកពូល8កពូលទាំង8ហ្នឹងហើយមានភ្នំ8មានភូមិ8ដែរភ្នំមានកពូល8ហើយក៏មានភូមិ8ដែរមានភូមិសកែលៈភូមិរៈកាត់ភូមិថ្មជ្រួយព្រះអង្គធំលងធំខ្លាខ្មុំតពេញភូមិថ្មីភូមិទាំងអស់ហ្នឹងជាដែនដីរបស់មនុស្សនៅតាំងពីសម័យមហេន្ទ្របរពតម្លេះសម័យពីដើមរាជធានីតាំងនៅលើភ្នំហ្នឹងមនុស្សវានៅហ្នឹងដល់ពេលព្រះអង្គលើករើរាជធានីទៅហរិហរាល័យមនុស្សមិនទៅទាំងអស់ទេយាយតាគាត់ថាខ្ញុំកណាកើតលើនឹងសុខចិត្តស្លាប់លើនឹងហើយអាត្មាសួរគាត់ថាអូអញ្ចឹងឯតាបានជាប្រជាជនតតំណែងគ្នាពីដូនពីតាគាត់មកនៅតអញ្ចឹងអ្នកខ្លះក៏ទៅតាមពរាជាអ្នកខ្លះក៏នៅថៃអាសាគេតំណែងគេហៅថាគាត់លវងសង្តបេសាមិទាយចាំងបដិបជាមិគាត់ថៃអាសាគេតំណែងម៉ែឪដូនតាគាត់បព្វធរគាត់លើភ្នំហ្នឹងតាំងពីសម័យនោះតមកទល់ឥឡូវប្រគុណហើយម្ល៉េះហើយដូចព្រះអង្គរើរាជធានីចេញពីរលួសនឹងទៅទួលបាសានក្តីទៅភ្នំពេញក្តីទៅឧដុង្គក្តីក៏ប្រជាជនមិនមែនអង្គុយទៅរត់តាមដែរប្រជាជនខ្លះហើយនៅពេញជាប់ទៅហើយព្រះអង្គរើទៅឧដុង្គទៅឯងនៅពេញដែរហើយដល់អ្នកខ្លះនៅឧដុង្គនៅទួលបាសានអញ្ចឹងព្រះអង្គរើពីទួលបាសានមកពេញអញនៅទួលបាសានដែរអ្នកខ្លះនៅរលួសអញ្ចឹងទៅប្រគុណហើយដូច្នេះនៅលើភ្នំប្រក្រាលនេះក៏វាជាភ្នំមួយកំពូលមួយនៅលើភ្នំកលែនដែរដូចយើងឃើញខាងភូមិខាងព្រះអង្គធំនោះទៅមួយទៅខាងលងធំនោះមួយទៅហើយមកដល់ខាងយើងព្រះក្រាលហ្នឹងខ្ញុំកណាសូមអធិស្ឋានញោមញាតអត់មានឯកសារអីច្បាស់លាស់ទេតាមការសិក្សាស្រាវជ្រាវសួរនាំគេមកអាត្មានាំគេដើរសើបមើលជុំវិញហ្នឹងដែរងាកមិញហ្នឹងទៅវាលថ្មបោហើយនៅក្បែរហ្នឹងវាមានដូចជាលោកព្រះគ្រូខាងវិន័យធម៌ក៏លោករៀបរាប់ប្រាប់ឲ្យលោកអាចារ្យហ្នឹងក៏ដឹងរឿងរ៉ាវច្រើនដែរ
đôi chân này hay vì miền rừng này tiền cái bài nâng kháได้miền pương cái lạnh sầm khắn cứ tha pương ngày xây bậc con mà cha từ thơ sầm thi chạp bàn sầm rạch vậy cái nào mau từ bông tới lúc khơi mình nó đã 4-5 nè tới nào lôi xu cái từ nào cái từ sầm thi từ cái na cái tha từ pương ngày xây cái nào xu thay bữa sầm nâng tới sầm mà với cái tháp rực mong 5 mà mỗi với nhé mà dục nó cái từ mà dục mà dán vào cái này hay đó là bây giờ cha bị đám cái tha từng coi chạp bàn sầm rạch chẳng coi bắp màu mong bằng hai tầm đây như rất đời khơi như mong màu sầm thi nâng chặt sầm hay mình sầm nơi khạc màu chết đăng ấy thua màu phong thua sắt thua thiệt màu bả lạt dương hay bả tha dương nơi tầm mình khạc ăn mình khạc mua anh nơi ta to su tiết kéo chỉnh miệt bịch màu mong hay đó là miệt bịch máu bả thân dương bạch chuyện tha anh vô miệt bả năng tới bè với nhắm bạch sầm thi để thương nẹm miên mong ó vô clay mong bả con nói màu lên thay xa miệt về ao dương nơi diêm miệt ở kia mà đón với ăn tới chạp chiết rồi đôi chân này bữa con mà cha trong bán tới nó lươn á từ pương ấy xây hay từ sra tầm rấy pương bị chiếu ấy từ pương bị chiếu cha tiếp thmo mà đó mới sợ tức là hốt đang màu bị ná tham gia tới cho nó miền lục thật đồng mà ông được non năng lục tròn đặt từ cái pin thống vô tức nó từ chạy lắm đã mà tôi từ chul là thmo nó làm trong top cái áo nó phật châu non pương này ấy này pương bị chiếu nắng áไอ้โยมยึดพุทธบริษัทต่างหลายพนมปกรานั่งเคยวิลเรียบนั่งซัวเกตังเนคลากิธาเปรี้ยมากราลจิโปนั่งเนคลากิธาโอสาวนาเทนอุตระเทเดมอบไซศาสนาโลกมากราลจิโปนั่งเรื่องโดยเฉพาะอดเมียนฉบับล้อได้ปนเมียนนิเตียนมวยได้กลัวจองสดับได้โลกนิเตียนปีเมียนโลกถดดองในเลือพนมนั่งไอ้โลกตายแต่แต่บันบาดออกภูมิตั้งปุ่มใบเลือภูมินั่งจ่อตึกขังกราวบรรบาดเปล่าไปเชียจนสำแดงทอเตสนาให้ลูกมาจำรานทอทั้งไงมวยมีกูไปเพลียงทุ่มชอลคลังสัตว์จับสัตว์บักษาบะใส่ตุ่มเลือดดำเชิญน้องบุตรชอลปอกพัดเละโกนเละใจเวียคลาบะเชื่องคลาบะสลาบให้ลูกนั่งเมียนเจ็ดทอนลูกกุยเชียบาสัตว์หนึ่งนั่งทัวร์นำเลียบเอาสัตว์นั่งต่อยสัตว์สลาบสัตว์เชื่องสัตว์ไอวิญจังตื้อđó là bề chân tứ sát nâng vì miền cầm lăng hao từ vinh o tư đó là liên từ tất chỉ po lục nâng lục cho từ rang hao nên lừa cái lại đầy riệp nâng thmo riệp nâng đó là rang hao tới sập tay hao du đối với sòi máu bị pang chỉ po nó bọt chia chân nó bụi chạp nên lừa prey nó việc khơi về chơi ta ho cho tới từ tiếng nhà chỉ po nó là tròn vinh sát chạp nó không prey nó ba sa ba say vì ho cho mà đó tiếng nhà chỉ po nó là tròn vinh lớp khơi hạt o trà chi sát chạp ở đấy che mày chỉ po anh bán với che một tiền tầm rong vĩnh đó là khơi sát chạp ở xa một tiền chẳng đó là bên mưa tới chỉ po nó bẹp ngồi tới lúc có từ lướt ọt ruột bộ chỉ po móc bộ mình máu với nơi chuột krem chỉ môi thmo chẳng lúc nặc thà bà hai cái ao anh samadhi tận năng mưa tới bộ mình máu lang cung samadhi lên năng tử đó là samadhi tới lúc bàn samrach chiên bà hai chị ạ phải nhia mình đang chơi cầm rạch na tê bàn chuột thoa không aiยังให้แต่chuột thoa nơi nâng tới nè sọc nè phúng bạt lục tê song say lục ở biệt đây rồi đón khơi lục mà bắn bạt ở lấy bạt lục đôi chỉ pi ngay ở khơi sao đa tam rồi lục á đa tam rồi vô ba vô mà hộp đa rồi lục rồi cho rồi lắm khơi lục nó cung samadhi cái lại nâng nó măng chuột chân tới hay kế có mình hiện đa lục đây cái do chừng han mà riệp nơi trung bình bị một lục ấy chân tới đó từ lục bạc phần nét làng máu của lục này tiên prap nhôm nhiệt bị lục bàn thò sầm rạch thòយ៉ាងណាហើយទៅក៏លោកចេះនៅការពីអន្តរាយផ្នែកខាងលោកកៃមួយចំនួនដូចជាការព្យាបាលជំងឺលោកដឹងថ្នាំឈើនេះធ្វើថ្នាំនេះជំងឺនេះព្យាបាលឲ្យថ្នាំនេះលោកមិនប្រព្រឹត្តទៅដើម្បីរកកម្រៃអាជីពអីទេប៉ុន្តែលោកជួយសង្គ្រោះមនុស្សដែលកំពុងតែមានទុក្ខមានវិបត្តិលោកចេះមើលចេះដឹងឃើញផ្ទាល់អំពីបាបអំពីកម្មពៀនរូបប្រែតអីដែលលោកសមាធិឃើញយ៉ាងណាលោកមកនិទានប្រាប់ញោមញាតិទាំងអស់គេក៏ជ្រះថ្លាគោរពបូជាទៅកន្លែងថ្មហ្នឹងគេហៅថាព្រះក្រាលទល់សពថ្ងៃហ្នឹងអាហ្នឹងថាភ្នំបក្រាលហើយនិយាយពីវត្តបក្រាលដែលវាកកើតដំបូងហ្នឹងខ្ញុំកណាសួរលោកថាចាស់ពីដំបូងចាស់លោកជាពិសេសកាលមកលើកមុនគ្រូសវណ្ណហ្នឹងណានិយាយពីលោកទៅដងសមាធិពេញទៅភ្នំហ្នឹងលោកដើរមកកន្លែងហ្នឹងជាមានអារម្មណ៍មួយចង់បង្កើតវត្តដើរហួសទៅវាំងននធ្លាក់កាត់មេឃធ្លាក់ពាំងលោកមិនឲ្យទៅលោកត្រឡប់មកក្រោយវិញវាំងននវាកាត់មេឃទៀតដូចជាមានប្រភ្នូលវាំងននធ្លាក់ស្ទាក់ពីមុខមិនឲ្យអញទៅណាអញ្ចឹងអញអង្គុយហ្នឹងលឺស្នូសំឡេងគេសូត្រធម៌ដើរទៅជើងលឺដូចត្បូងដើរមកត្បូងលឺដូចជើង
ដើរមកជើងលឺដូចលិចលឺតែមកកវល់អស់ហ្នឹងលឺសោតធွာលោកចេះតែរមើលមិនឃើញដល់ដល់សោតធွာចប់លឺពិនពៀទៀតលោកក៏សម្រេចចិត្តកន្លែងហ្នឹងកន្លែងវត្តតែម្ដងមកចឹងលឺគេសោតធွာហ្នឹងលឺពិនពៀតហ្នឹងបានបកបកើតវត្តនៅកន្លែងហ្នឹងទៅហើយច្បាប់ទម្លាប់គេធ្វើមិនជាមួយអាជ្ញាធរដែនដីអាជ្ញាធរអប្សរាអីហ្នឹងខ្ញុំកណាំដឹងទេចាំសួរគេទៀតទៅគ្រាន់តែដឹងថាប្រវត្តិកកើតវត្តហ្នឹងវាអញ្ចឹងនឹងវត្តបក្រាលមានរឿងរ៉ាវវែងឆ្ងាយជាងហ្នឹងទៀតបើចង់ដឹងច្បាស់ចាំសួរប្រគុណម្ចាស់ចៅអធិការចសូមនិមន្តសាធុអរគុណណាស់ព្រះអនុថែដ៏មានភក្ត្រស្រស់ថ្លាបញ្ញាវៀងវៃបកែឆ្លើយបកស្រាយរៀបរាប់ដឹងរឿងរ៉ាវជាច្រើននៅរឿងរ៉ាវដែលនៅលើវត្តភ្នំប្រក្រាលនេះវត្តប្រក្រាលយើងហ្នឹងណានៅលើភ្នំនឹងជាប់តាក់ទងនឹងលោកភុដងលោកអីរឿងពិតញាតិញោមពុទ្ធបរិស័ទស្រុកខ្មែរយើងពីដើមមកមានព្រះអរហន្តពីដើមមកមានព្រះអរហន្តសម័យកាលដែលផ្សាយសាសនាដោយប្រគុណជាអង្គម្ចាស់អនុថេរៈលើកឡើងពីព្រះសោណថៃឧត្តរថៃក្រោយពីព្រះអង្គប្រតិនិព្វានទៅ235ឆ្នាំផ្សាយចូលដល់ដែនដីសវណ្ណភូមិយើងហ្នឹងអញ្ចឹងក្នុងដែនដីសវណ្ណភូមិយើងហ្នឹងពេលព្រះសោណថៃឧត្តរថៃចូលមកដល់លោកប្រកាសសម្ដែងធម៌ប្រោះដល់មនុស្សក្នុងសម័យកាលហ្នឹងក្នុងសម័យកាលដែលពុទ្ធសាសនាកន្លងទៅ2000អត់ទៅ235ឆ្នាំនេះក្នុងហ្នឹងលោកមកដល់ប្រកាសសម្ដែងធម៌មនុស្សស្ដាប់ធម៌ក្នុងកាលនោះបានសម្រេចមគ្គផលជាច្រើនរហូតចូលបួសក្នុងសំណាក់ព្រះសោណថៃឧត្តរថៃហ្នឹងបានសម្រេចជាព្រះអរហន្តអញ្ចឹងរឿងរ៉ាវដែលមានជាយូរយារណាស់មកហើយក្នុងដែនដីសវណ្ណភូមិយើងហ្នឹងអាចមានព្រះអរហន្តដែលគង់នៅក្នុងទីវត្តបក្រាលនឹងពិតប្រកបមែននៅក្នុងស្រុកខ្មែរយើងមានព្រះអរហន្តញាតិញោមពុទ្ធបរិស័ទបើយើងគិតទៅតាមព្រះពុទ្ធសាសនាយើងសម្លឹងរំពៃមើលទៅពីអតីតកន្លងមកយើងគួរជ្រះថ្លាមែនស្រុកខ្មែរយើងគឺជាទឹកដីដែនដីរបស់ព្រះអរហន្តដែលគង់នៅក្នុងទឹកដីខ្មែរយើងនេះណាដែលយើងតែងតែនឹកគិតថាព្រះអរហន្តដូចតែមាននៅប្រទេសឥណ្ឌាដូចតែមាននៅតែប្រទេសស្រីលង្កាអីចឹងយើងធ្លាប់ស្ដាប់មកណាស្រុកខ្មែរយើងដូចមានព្រះអរហន្តសោះចុះព្រះសោណថៃឧត្តរថៃដែលនិមន្តមកស្រុកខ្មែរយើងនឹងលោកជាព្រះអរហន្តឬក៏ជាបុថុជនជាព្រះអរហន្តញាតិញោមអស្ចារ្យហើយអ្នកបួសក្រោយពេលដែលស្ដាប់ធម៌របស់ព្រះសោណថៃឧត្តរថៃនឹងរួចនេះបានសម្រេចមគ្គផលជាព្រះសោតាសក្កទីអនាគារហូតដល់ព្រះអរហន្តដែនដីសវណ្ណភូមិយើងនឹងអស្ចារ្យណាស់ញាតិញោមពុទ្ធបរិស័ទយើងស្ដាប់រឿងរ៉ាវដែលអនុថេរៈរៀបរាប់មកគិតពិចារណាទៅច្បាស់តាមគម្ពីរដីកាតាមរឿងរ៉ាវក្នុងពុទ្ធសាសនាមកគួរឲ្យត្រេកអរគួរឲ្យជ្រះថ្លាមែនទែនជាដែនដីដែលមានព្រះអរហន្តត្រាស់ដឹងឡើងនៅក្នុងស្រុកខ្មែរព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានស្ដេចយាងមកផ្ទាល់មែនក៏ប៉ុន្តែព្រះអរហន្តមកដល់ស្រុកខ្មែរយើងកូនចៅខ្មែរយើងចូលបួសក្នុងសំណាក់ព្រះពុទ្ធសាសនាក្នុងដែនដីសវណ្ណភូមិបានសម្រេចជាព្រះអរិយបុគ្គលរហូតដល់ព្រះអរហន្តអញ្ចឹងយើងក៏ជាពូជពងរបស់ព្រះអរហន្តដែរណាញាតិញោមពុទ្ធបរិស័ទណាមិនស្ដាប់តែរឿងរ៉ាវដូចតែប្រទេសឥណ្ឌាសម័យពុទ្ធកាលអង្គនេះព្រះអរហន្តអង្គនោះស្ដាប់ធម៌បានសោតាសក្កតិអនាគាក៏ប៉ុន្តែភ្លេចខ្លួនឯងនេះក៏ជាកូនចៅរបស់ព្រះសោតាសក្កតិអនាគានិងព្រះអរហន្តដែរអញ្ចឹងញាតិញោមជ្រះថ្លាអនុមោទនាត្រេកអរក្នុងការបំពេញបុណ្យកុសលនិងបដិបត្តិធម៌ដើម្បីបានត្រាស់ដឹងជាបន្តទៀតអញ្ចឹងណាឆ្ងល់ទៅទៀតមិនតាន់រួចខ្លួនទេឃើញកំពុងតែកាន់ក្បាលនៃក្រនត្រៀមអញដល់ទៀតឡើយអញដល់ទៀតឡើយមិនឲ្យចាំយូរទេប្រកេនឲ្យសំតាមបំណងឆ្ងល់តទៅទៀតអនុទេរៈស្ដាប់មកពីខាងដើមនឹងដឹងហើយណាកម្មវិធីបនយើងនឹងក៏ដឹងដែរបននឹងមានឆ្លងតែពពកទីព្រឹកនៅផងឆ្លងផ្លូវនៅផងឆ្លងផ្លូវនោះលឺញោមប្រកាសនោះម្ដងនោះថាប្រមាណ1000ប្រមាណនោះទៅបនទៀត
là ngày đó là này nhôm nè bà ca bà to mà tiết đấy mà pon pi rồi km à tham gia chồng pon pi rồi km huồng pin là tiết á tại còn đăng tải bà ca kho đây tam pết mà pon pi rồi mai mình mà pon pi rồi km tệ mà pon pi rồi mai chẳng nhiệt nhom bật bật ra ngờ là chập đam tì muối cứ riêng phơi này ngàyฉลอง phơi chỉ là ฉลอง phơi cái ฉลอง mấy đó bận ฉลอง phơi xong mà ra từ này muốn vì sát cho này ฉลอง phơi cái mưa lượng stop chế bị xe mưa à snowt tam từ tầng phơi á nghĩa về nghĩa đam vong bùi miền làn máu cầm à ฉลอง nè hãy bật trong ฉลอง đào rồi tới à snowt nâng hãy bữa ọt miền lan miền mô tô tới ฉลอง tới bữa miền lan miền mô tô xong phơi cái sân với cái chụp oi ฉลอง xăm ฉลอง chẳng ai sống chỉ đi à nên cái đào rồi ฉลอง phơi ฉลอง mà tô ฉลอง làng này mình bọt này à nên nhom gần hai có đắng đấy ta ฉลอง tập đây tập đa ọt mơ phơiสัญญา khiêu lương cả hòm nó đầm sườn nó ฉลอง khâu nó chọc vào đầuก็ปนแต่ฉลองเพลย์นี่กรรมวิธีบนฉลองเพลย์ได้ยึดโยมปดบริษัทกอดบานบ่มปิงเทอเนี่ยแต่บานพ่อบานอานิสังในการลำปีกาก่อสร้างเพลย์นั้นโดยได้คลามันทาเกมทาขยมกันนาเร่คำทัวร์สลายแต่เดี๋ยวตึงอันชนำในบานสลายนึงประมาณต้นเนี่ยดำโดงอันดึงพลายบานประมาณพลายได้ชนำนึงเนี่ยดำสวายอันดึงบานประมาณเต่าเนี่ยทัวร์ตุ่มลงทัวร์โปก็โดยขี้ได้เนี่ยก่อสร้างเพลย์เนี่ยบนในอันบานก่อสร้างเพลย์เนี่ยมันนั่งเจ็บบานอานิสังบานไอ้โดยมันได้คลั่งเตยอันเลยดับใบกำเอาเงียดโยมก็ชงอลซ้อมมารัตเนียนิมนต์อนุทายวิสัชนีคณะมันแมนจับกบาลไมโครปรองเฉลาที่จับมาลูปรองชันมันนับคนมาจับต่อแต่เทียบบ้านมามัดนะแถมจะจับมาลูเลิกล้างสู้ระมองลือปกลมาจับทาสรบขมายเมียนปิดดามปุยปงพระอรหันต์มอบสายศาสนาขยมคณะคนนักเคยได้นักเคยเมียนเรื่องในสรบกระปงตะไบแคดปริเวณมีนวอดมวยชมวอดปริเวียวอดนั้นปริเวียเกหามก็มอยกับปรินั้นปลุกเมียนปุสดัดปีอ๋องคือรัตนะเพียนโนนังรัตนะสังหะตึกบัวโหยกิทานโลกปีอ๋องนั้นสำรัจอรหันต์ปันเบิ่งมันสำรัจเต้ก็โลกบานเชียนจรกปูได้ปลุกกิทานโลกเมียนรัดใจห่อใจหาวที่มันเราหอยเกยกนอมคเนียกาเปียวอดนั้นก็มอยเป็นนาตึกเบียดเบียนปริเจียนั้นดักปัญญาก็มอยกิกับก็มอยกิทัวไอปะเปียในกลายนึงต้องอตุกอ่อยลูกนึงรัวในตามแบบอ่อยสู้แทซาลอนั่นก็มีขนมประวัติศาสตร์ขมายได้ปกติมาจากมันทาฉลองเพลย์นั้นลูกดังให้ทำมือเพลิงสต็อปขยมกันนะก่อนจองสะละบองแต่ที่มือได้ก่อนเพลิงสต็อปได้ก่อนทลอบมือนั่งตาเพลิงสต็อปเมียนประมาณปอสมชลายจังดังเพลิงสต็อปเมียนประมาณปอยมกันนะถ้าประท้วงดำนายฉลองกัดเต้าเคยเมียนเพลิงเขี้ยวเมียนกระห้อมนังเมียนเรื่องปัจจุบันได้แต่โชว์จำเมื่อแต่แบบเมียนเพลิงไอ้กลายเป็นหนึ่งทิศกันเอาดังไงดังถ้าเมียนเขี้ยวเมียนเรื่องเมียนกระห้อมเลิกเป็นหนึ่งทิศยมกันเอาดังเตะสมในมณฑลีจังใบปอปันตุโซนเพลิงสต็อปเมียนนำปอได้คือกระห้อมอาเคียวบัดสต็อปไปอันนั้นเตอร์ดมองจังชลอยขึ้นเป็นเตอร์เต้แต่นักเพลิงสต็อปเคียวเด้เพลิงสต็อปเลืองเด้เพลิงสต็อปตะกะหอมเนี่ยเพลิงเคียวบัดสต็อปไปเตอร์ดมองเนี่ยปะคนเจียองมาจ้าขยมกันนะซัวมวยเตี้ยเจ้าเกก่อสร้างเตียสนะก่อสร้างโอเทลตาเกก่อสร้างรอไอเกได้สมนิมนต์ชลอยโยมกระทายเกก่อสร้างลำใบไอ้ลำใบหนึ่งโอเทลเตียสนะโอเทลเตียสนะเกก่อสร้างลำใบชัวเลยเกหนึ่งดำใบรอไอรอลอยดำใบรอลอยบานลอยในเปน่าบานลอยเดี๋ยวได้โจโอเทลเตียสนะเลยบานหนึ่งขนมเปน่าเอาเกเปน่าเทียนนะเมื่อเหยียดหยองโจแต่เพี้ยมเอาเลยเก็บเพี้ยมหรือก็เป็นได้เจนมาวิ่งบัดเอาเลยเก็บเอาเงินโยมพระถัดเจนมาวิ่งบัดเอาเลยเก็บ
ចឹងកណាឆ្លើយតាមញោមថាចេញមកវិញបានឲ្យលុយគេមិនបាច់ភ័យច្រើនទេកណាមិនជន់កែងទេសំខាន់គេកសាងផ្ទះសំណាក់ហ្នឹងគេចង់បានលុយឲ្យតែមានភ្ញៀវទៅដេកគេបានលុយហើយឲ្យតែមានអ្នកចូលប្រើប្រាស់គេបានលុយយ៉ាងណាមិញយើងកសាងផ្លូវហ្នឹងយើងកសាងរកអីរកសាងផ្ទះសំណាក់កសាងអូតែលបកាយរលុយដាក់បកាយឲ្យតែមានគេចូលដេកគេចូលនៅយើងបានលុយចុះយើងកសាងផ្លូវយើងកសាងបកាយរកអីដែររកបនឲ្យតែមានគេប្រើប្រាស់លើផ្លូវយើងគឺយើងបានបនឲ្យតែមានណានាដើរគឺយើងបានបនមនុស្ស100នាក់ដើរលើផ្លូវយើងបានបន100ហ่ะឡាន20កាន់លើផ្លូវយើងបានបនប្រគុណម្ចាស់ព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងទុកនៅក្នុងគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តសត្តមៈសូត្រទី7អារាមរូបាវណៈរូបាយេជនីសេតករកាបបញ្ចឧតបានញ្ចយេរតន្តិឧបស្សយ៉ាងទេសង្តិវិចរតោចសទាបញ្ញងវត្តតិធម្មថាសិលសម្បណ្ណោតេជនីសក្គីមីណូដាប់បានហើយអត់ដាប់បានប៉ុន្តែសិតតែបល័យមិនដឹងប្រែថាម៉េចអញ្ចឹងប្រែថាអញ្ចេះរឿងរ៉ាវហ្នឹងពីដើមឡើយមកហ្នឹងវាមានប្រអិនហ្នឹងទូលសួរព្រះអង្គថាធ្វើបុណ្យអីបានបុណ្យទាំងយប់ទាំងថ្ងៃហើយបុគ្គលបែបណាបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតឋានសួគ៌បានព្រះអង្គសម្ដែងថាអញ្ចឹងបកប្រែមកថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណាទី1អារាមរូបាណានាដាំដើមឈើជាលំអផ្កាសួនច្បារចម្ប៉ាចំបៃមេលតីមហាហងតយ៉ងយុទ្ធផ្កានួនស្រីកលាព្រំដួលម៉ោង3ម៉ោង4ម៉ោង10អីចឹងទៅឬក៏ថែទាំបោសសម្អាតសួនផ្កាឲ្យគេមកដល់កើតរមណីយដ្ឋានពាក្យថារមណីយដ្ឋានធ្វើចិត្តឲ្យរីករាយកំពុងតែមួម៉ៅខឹងប្រពន្ធក៏ចូលមកដល់តិចចិត្តដែរកំពុងតែតុកសិចតបប្រមល់ខឹងគេណែប្រពន្ធលូច្រើនមកដល់វត្តឃើញតែសួនច្បារឃើញតែផ្ការីករាយតិចចិត្តពាក្យថាអារាមគឺប្រែមកថាកន្លែងរមណីយដ្ឋានរមណីយដ្ឋានគឺធ្វើឲ្យតិចចិត្តមានន័យថាសួនច្បារអារាមប្រែមកថាសួនច្បារអ្នកណាដាំសួនច្បារគេចូលមកគេត្រេកអរជ្រះថ្លាខ្លួនយើងក៏ត្រេកអរជ្រះថ្លាទេវតាក៏ស្រឡាញ់ចូលចិត្តរាប់អានយើងបានស្អាតរាល់ជាតិដែរដូច្នេះបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់ណានាដាំផ្កាដាំសួនច្បារថែសួនច្បារទី2វណ្ណរូបាណានាដើមឈើធំជាមលុបសម្រាប់គេជ្រកគេកោននៅដូចជាដើមស្វាយដើមដូងដើមច័ន្ទម៉ាក់ប៉ែនគូលែនលៀងសัตว์កគីកកបេងនាងនួនសម្រាប់គេជ្រកកោនឬថែរក្សាព្រៃឈើគេស្រាប់បានបនទាំងយប់ទាំងថ្ងៃទី3យោតទាតិឧបស្សយ៉ាងណានាកសាងយោតទាតិឧបស្សយ៉ាងកសាងផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យបានបនទាំងយប់បានបនទាំងថ្ងៃគេជិះឡានយប់យើងបានបនយប់គេជិះឡានថ្ងៃយើងបានបនថ្ងៃគេដើរពេលយប់យើងបានបនយប់ប្រសងនិមន្តថ្ងៃជន់លើផ្លូវយើងបានបនថ្ងៃអញ្ចឹងគេប្រើរាល់ថ្ងៃយើងបកាយរបនរាល់ថ្ងៃអាហ្នឹងបើគិតជាអូតែលវិញលុយមិនស្ទើរទេណាគេដើររាល់ថ្ងៃប៉ុន្តែនេះផ្លូវយើងយកបនអញ្ចឹងបនរាល់ថ្ងៃដែរប្រគុណម្ចាស់អ្នកកសាងផ្លូវបានបនបានអានិសង្សច្រើនណាស់បានបនទៅយប់បានបនទៅថ្ងៃបានលោកសំដែងទៀតយោទទាតិឧបស្សយ៉ាងហើយមួយទៀតឧតបានញ្ចៈអ្នកណាកសាងគ្រឿងទឹកគ្រឿងផឹកគ្រឿងដូងគ្រឿងអាងគ្រឿងបាក់សាំងមានក្អមមានប៉ោតមានពីងមានកឡមានពីនតងជីកដូងជីកស្រះជីកតពាំងបឹងបួរដាក់ក្អមដាក់ឆ្នាំងដាក់ទឹកឲ្យគេងូតគេផឹកប្រើប្រាស់យប់ថ្ងៃក៏បានបនទាំងយប់ទាំងថ្ងៃអ្នកណាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យដូចជាកុដដូចជាសាលាដូចជាខ្ទមដូចជារោងឲ្យគេជ្រកជាជំរកក៏បានបនទាំងយប់ទាំងថ្ងៃប៉ុន្តែក្នុងទីនេះលើកមួយយកមកគឺអ្នកកសាងផ្លូវថ្នល់ក៏បានបនទាំងយប់ទាំងថ្ងៃញោមមកដីល្អិលដីភ្នំបើកុំធ្វើផ្លូវឡានមកក៏ពិបាកមេឃភ្លៀងអលឹមតូតឹមប្រពេចប្របាច់ក៏វាមិនល្អល្អិលដួលបាក់ដៃបាក់ជើងក៏គ្រោះថ្នាក់ដូច្នេះហើយយើងធ្វើឲ្យគេបានបុណ្យណាស់យើងគិតមើលណាយើងនិយាយពីកវំបតិហ្នឹងដេចលោកគ្រូអាចារ្យសូត្រហៅខ្លះថាព្រះខ្វាមហ្នឹងតាមពិតព្រះកវំបតិព្រះកវំបតិហ្នឹងដែលមានតួនាទីនៅខាងទិសពាយ័ព្យគង់ទិសពាយ័ព្យព្រះអង្គដែលហៅព្រះខ្វាមហ្នឹងតាមពិតកវំបតិជាតួអង្គព្រះរហន្តដែលលោកមានរិទ្ធបកែលោកឆាន់ពេលថ្ងៃហើយបាត់ហើយបាត់ដោយអាត្មាថ្ងៃមិញឆាន់ហើយក៏បាត់ដែរប៉ុន្តែអាត្មាទៅពីមព្រែកទេពីមក្រែទេហើយអាត្មាទៅឡើងភ្នំទេប៉ុន្តែកវំបតិនេះលោកបាត់លោកទៅសម្រាប់ឲ្យឋានសួគ៌នោះលោកឆាន់ឲ្យព្រឹកទៅឋានសួគ៌ទៅសម្រាប់ឲ្យឋានសួគ៌កន្លែងលោកឯនោះ
tay tạ pi môn máu lúc chỉ khmeng cả bảy khơi bà song lúc từ đông tranh pi prey máu krong chỉ po nắng chuan từ lượt đây nó phụ tây tạ còn chỉ thà na có tôi do đây sách mà chặt thưa plei bởi cái lô còn mà bị phụ còn mà bị lắp bắp ở bị sưu lô do đây sách do ai mà chặt và thắp ở lô bàn tung lên năng krong chỉ po ai sưu đó là thằng này về cái đau còn chỉ thà cặp à mẹ trai nó do mà thưa một lúc ở lô tiệtในอานิสงส์แต่ปนังขมิ้นกับใบซอยมโรซีเมียนบานสับสานสบายสลับใบรูปเรียงไกด์แต่การทานสู้ออกกายุดอลจอมอบานการเชื่อกวัมปเตนังโจนหมอกบัวสำรัจอารหอนให้วิเมียนตับบอลโลกพ่อหอยทานสู้น้องตอนบัดติดเมียนดำเชลตับเนยน้องเมียนวิเมียนเนยน้องโลกเนยเนี่ยโลกอาจจะสำรัจน้องบานติดโลกเมียนรถคลังคลาปากกาได้อานิสงส์ก่อสร้างเพลย์ขอหน่อยโลกตุ่มจะได้สัจโรยได้สัจหนึ่งทองเฮ้ยจำนายคางเก่งยัยพิเศษไทยมันเนี่ยเมียนตรอบสมบัติสะดอกสะดอมนะเป็นนังเมียนยัยตามมาบนตะดาวลอยโผลอยระบับประซองตะดาวลอยโผลอยระบับเนี่ยมันเนี่ยก็มาบนก็เคยเพลย์กิดาน้องโดยเฉพาะบ้ามันสรูลซอกก็ตรอดมทมอยมาด่าเอากิตุ่มรอนี่รอนูมาด่าตื้อเมียนำมาปลอกนู้ว่าหอยด่าบ้านด่าได้แต่เคยขโมยกระบาลกระใบกระบาลกูกระบาลละเลียกระบาลกระใบได้เป็นงอบยูชนำหอยตื้อเป็นเนยแต่ช่างเตะก่อนเมื่ออันนั้นเป็นตกเจ้าจังเป็นขาดยังมาด่ากิจวนย่อกระบาลกระใบกระบาลโกนึงมาได้กิจวนในซองกิจวนฉลองมันเอาปละผู้มันเอาปละระบับปนังนะกอดโรซีเมียนบานสกสานสบายตึกการทานซัวเนาะออกกายุดอลจอมาบานเจียมหาสิทธิดาวดักกระบาลกระใบเอากิจลองผู้ยังไม่แค่ไหนให้ยัยพิตัวองประปดยังนั่งสร้างบารมีมนเก็บพอดได้จูบสมัยแต่ตะบอกเนาะการเนาะไอ้เนี่ยมันเกี่ยงประปดไอ้เกี่ยงตีปังก็โจลขนมตะก็ประเชียชนมาเธอเพลย์ดำไปเยียงประปดเฮ้ยสมัยแต่ตะบอนั่งลบเชรัดบนลบสำได้รัดแต่มาเพลย์ได้หายปันลบจองทั่วกำลังใบไอ้บานบนโดยเกโดยไอมาซ้อมได้เกมาดมดำใบเธอเพลย์ดอลซ้อมดำใบเธอเพลย์เกเอาเธอตื้อเสียบแต่เธออัดหายดอลเป็นปะปดเยียงมาเพลย์ตอนให้ปะองกราบโยกลวนปะองนั่งเธอเพลย์เอาต้มปะปดเยียงต้มเลือกลวนปะองนั่งให้ปรับพิเขาซองตะกมจวนไอ้ปะองก็เชียกอตกทานไอ้แต่บอนี้เนี่ยบุญซองใครมาแซนกับเตียบานตราชีพพุทธปเนียมสมณะโคดอมโดยเฉพาะพระองค์เชียก็ตกปีการนองเมาดาวสากาก่อสร้างบารมีจำลองประพุทธเอาจวนถ้วยจีเพลื้สำหรับประพุทธเยียงพองบานชีพระองค์นั้นจุ่มรุ่งเอาชับบานตราระโหดมาบานตราชีพพุทธเยียงแมนเนี่ยปราศสัตว์โลกเนี่ยรู้จักตกคลุนพระองค์ให้พระองค์ดักนอมสัตว์โลกเป็นพิภพโลกนั้นก็หายพออานิสงส์มนเก๊กก็มาพิพระองค์ก็สร้างเพลย์อย่างใดประกฏมาจ้ะจังเนี่ยก็สร้างเพลย์นี้บานบนตึงยุบบานบนตึงทั้งไงเตอนามานาก็บานซอกบานสวัสดิ์เพียบเกสลันเกโจเจ็ดเกอนัดเกอโซเกลึกเกตำกังเกตำลังยัวเกตำลังสะไอเปียทัชลองนั่นคือกอดเลี้ยบ้องไอ้ดัชแมนเจอร์บอกกอดติดดัสำหรับมหาจุนเนี่ยนาก็มีสัจจวนหรือเพลย์กอดได้ก็มาจบจีเปียอันนั้นไงฉลองแต่ปัญหาเตฉลอยปัญหาสลายปัญหามันดังจีเตยมันดังจีข้อไปไตรคนนิมนต์ยอจอบไปข้อคนนิมนต์ดอกเจนฉลอยลังวิ่งสลายเลยมหาไทยสมจีบน่าเคยทาบรุหายสมรมอาจจะตัวโยกบานเลยยึดโยมปุตบริษัทก็สลับบานได้อามีสังในกาก่อสร้างเพลย์แต่เบย์ยังพระเราจัดนักกระลึกจมพวกบอลเนาะกาก่อสร้างเพลย์ด้วยยังเหมือนอาเกตเนียธาเมียนจำนวนปปันนะเมียนจำนวนปปันของบานเนี่ยนักเคยดาวแต่ปั้นการในเชียเมียนนบบานก่อสร้างเพลย์นี่ไงจับดามก่อสร้างเพลย์เฟื่องดำนาเพลย์จูโจลเพลย์กับปรีกับไอ้นั่นดำใบไอ้เกตเฟื่องดำนาเตยสรูลเกสู้ตัวเนี้ยก็คือนั่นกับพงเฟื่องไอ้ถ้าขยำกับพงกับเฟื่องเพลย์ดำใบแต่การทานสู้เฟื่องเพลย์ดำใบแต่การทานสู้ไอ้ยัดย้อมก่อสร้างเพลย์ดำใบไอ้ดำใบเตยทานสู้ได้ไอ้ดาราไปตีบ่มพอเตยบานแต่การทานสู้มันจะบอกกับจำมันเนี่ยไอ้จำเนี่ยไอ้เนี่ยไปรอฮดเนี่ยแต่ตีสู้มาโจรวมกันเนี่ยตั้ง30 เนี่ยบาน30 เนี่ยโดยเหยียดยงน้องตีนี่จังดังดำดังมาเนี่ยนี่ก็โจนั่นนู่นก็โจสดส่งแต่เจียมจับเพลย์ถึงออกเหยียดยงสดส่งแต่เจียมจับเพลย์ถึงออกนะยังโจติดก็เจียมจับเพลย์โจจานก็เจียมจับเพลย์ได้มันเฮ้เกตตัวจานบานจับเพลย์ไอ้ติ่งตัวเรื่องมันจะสำคัญจัดยังชัวจมพวกบอลมันจังไงฉันกาก่อสร้างเพลย์ติดก็ได้จานก็ได้ก็เจ็บบอลโดยเนียได้บานพอบานอันนี้สั่งโดยเนียบางเอาจะเสียทล้าบอลในตรังในไงนั่นอย่าจมนะ
ឥឡូវអត់ឲ្យខាតពេលវេលាទេព្រោះអនុថៅបកាយណាខាងឆ្លើយបកាយណាខាងដោះស្រាយបញ្ហាគ្មានទៅគ្មានទេធ្វើឲ្យញាតិញោមចាប់អារម្មណ៍បានទៀតឆ្ងល់ទៀតដាំដើមពោធិព្រឹកញាតិញោមណាដល់ដើមពោធិព្រឹកឯងអ្នកដាំដើមពោធិព្រឹកតើបានអានិសង្សយ៉ាងណាខ្លះសូមរតនានិមន្តវិសាចនីអ្នកដាំដើមពោធិព្រឹកបានមកលុបសូមជ្រាបដឹងថាបានមកលុបហើយក៏ប៉ុន្តែជាធម្មតាពោធិព្រឹកហ្នឹងពេលថាពោធិព្រឹកគឺជាពោដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹកនៅក្រោមហ្នឹងអញ្ចឹងហើយមួយយ៉ាងទៀតពោធិព្រឹកហ្នឹងកាលណាបើជាវត្ថុដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹកនៅក្រោមហ្នឹងពោធិព្រឹកហ្នឹងជាវត្ថុតំណាងព្រះពុទ្ធអត់ពីព្រះពុទ្ធទៅដើមពោធិព្រឹកហ្នឹងឯងជាព្រះពុទ្ធតំណាងព្រះអង្គចឹងណាអញ្ចឹងដល់តែអ្នកដាំដើមពោធិព្រឹកនេះបានអានិសង្សដូចម្ដេចដែរពីពោធិព្រឹកហ្នឹងជាព្រះពុទ្ធតំណាងព្រះអង្គព្រះនិព្វានបាត់ទៅហើយយើងអត់បានថ្វាយគុំព្រះអង្គផ្ទាល់ទេក៏ប៉ុន្តែមានព្រះពោធិព្រឹកហ្នឹងជាព្រះពុទ្ធតំណាងកាលណាបើយើងបានថ្វាយបង្គំដឹងតែបានបុណ្យដូចថ្វាយបង្គំព្រះពុទ្ធផ្ទាល់ឲ្យចូលដល់អ្នកដាំដើមពោធិព្រឹកហ្នឹងឯងតើបានអានិសង្សដូចម្ដេចខ្លះទៅដែរអនុថែសូមរតនានិមន្តហើយបើដឹងអញ្ចឹងហើយមិនគិតឆ្លើយឲ្យអស់ទេនៅសួរគេទៀតហើយញោមញាតិពុទ្ធបរិស័ទមិញណែអាត្មាឮព្រះមហាថៃលោកថាប្អិនយើងរាល់ថ្ងៃហ្នឹងប្អិនយើងរាល់ថ្ងៃហ្នឹងប្អិនហ្នឹងកាលពីដំបូងមកធ្វើផ្លូវដែរធ្វើផ្លូវមកលោកលើកឡើងហើយបើគ្រាន់តែបញ្ជាក់បន្ថែមមកញោមញាតិដល់ទៅធ្វើផ្លូវទៅគេចេះតែមកសួរហ្នឹងថាធ្វើផ្លូវទៅឋានសួគ៌ធ្វើផ្លូវទៅភូមិអញ្ចឹងប៉ុន្តែមានអ្នកដែលគេជំទាស់គេថាណែមិនបាច់ធ្វើផ្លូវឲ្យយកលុយមកឲ្យអញមករកលុយរកស្ត្រីរកសាច់ខ្លែមឲ្យអញមកមិនបាច់ទៅធ្វើផ្លូវប្រយោជន៍បុណ្យអីទេមិនបាច់ទៅធ្វើយកប្រយោជន៍មកឲ្យអញមកដល់ទៅពេលនោះគេមិនព្រមយករកលុយឲ្យអីចឹងទៅយកឥឡូវយកលុយយកអីមកអញមកចាំអញធ្វើអញ្ចឹងទៅមិនបាច់ទេគេធ្វើខ្លួនឯងដល់ពេលអញ្ចឹងទៅគាត់មិនព្រមចូលរួមជាមួយគេគាត់ទៅបញ្ញុះស្ដាច់គាត់ទៅថាព្រះអង្គមានជនក្បត់កំពុងតែធ្វើផ្លូវដើម្បីលើកតបមកវាយព្រះអង្គហើយព្រោះគាត់គិតថាឯងអញឲ្យយកលុយឲ្យអញមិនព្រមទេចង់ធ្វើខ្លួនឯងចាំមើលអត់ឈ្នះអញទេអញខ្នងធំជាងឯងអញទទួលស្ដាច់នឹងចាប់ឯងដាក់គុកទាំងអស់តែអញ្ចឹងទទួលស្ដាច់ព្រះអង្គអ្នកធ្វើផ្លូវហ្នឹងមកវាយទៅដើមព្រះអង្គហើយដើម្បីឲ្យព្រះអង្គនឹងឯងទៅទប់ទល់ពួកហ្នឹងដោយសារតែគុំគួនខឹងពួកហ្នឹងព្រមរកសាច់ខ្លែមឲ្យព្រមយកលុយទៅឲ្យគាត់ដល់ហើយទៅញោមហើយក៏ស្រាប់តែព្រះរាជាជឿតាមពាក្យគេមកប្រាប់ហ្នឹងពជាតម្រៃពជាតបឲ្យទៅព្រឹកអាអ្នកធ្វើផ្លូវហ្នឹងទាំងអស់ស្រាប់តែតម្រៃទៅដល់លឹកជង្គង់ថ្វាយអង្គមអ្នកធ្វើផ្លូវព្រះរាជាឃើញអញ្ចឹងអស់ចាណាស់ក៏សួរថាណែឯងធ្វើផ្លូវទៅអីមិនធ្វើផ្លូវទៅចង់វាយទៅដើមបោះបោព្រះអង្គអីទេប្រជាជនគ្នាមានត្រូវការដើម្បីដើរដើម្បីធ្វើផ្លូវឲ្យស្រួលហើយព្រះអង្គជាអ្នកដឹកនាំប្រជាជនព្រះអង្គមានការនឿយហត់ខ្លាំងណាស់ក្នុងការជួយប្រជាជនខ្ញុំព្រះអង្គនឹងចូលរួមចំណែកជួយព្រះអង្គជួយសម្រាលការងារព្រះអង្គដើម្បីជួយក្នុងភូមិក្នុងស្រុកកន្លែងណាដែលខ្ញុំអាចធ្វើកើតខ្ញុំនឹងសូមជួយក្នុងសង្គមជាតិជួយក្នុងប្រទេសយើងស្រុកយើងអញ្ចឹងស្ដេចថាគេល្អតាគេខំធ្វើដើម្បីជួយប្រទេសជួយប្រជាជនណាបើអញ្ចឹងអត់បាច់យកទៅដាក់គុកទៅដាក់គាំងឯណាទេឲ្យតម្រៃនឹងទៀតណែឯងយកតម្រៃនឹងទៅហើយណែឯងធ្វើទៅចាត់កម្លាំងឲ្យជួយធ្វើទៀតធ្វើរហូតបានសម្រេចដែលមានគ្នាទាំង33នាក់ចូលរួមធ្វើហ្នឹងឥឡូវអ្នកធ្វើផ្លូវហ្នឹងស្លាប់ទៅកើតជាប្រអិនយើងរាល់ថ្ងៃហ្នឹងអញ្ចឹងញោមញាតិម្ចាស់ផ្លូវហ្នឹងសង្ស័យទៅប្រអិនទៀតហើយអាត្មាពេលញោមទៅប្រអិនទៅឋានសួគ៌តម្លាក់ខ្សែពួរមកយោងអាត្មាផងណាញោមបើញោមទៅឋានសួគ៌ហៅអាត្មាទៅផងញោមហើយបើញោមទៅជួបវិសាខាជួបអនាថបណ្ឌកសិទ្ធិនៅនងអត់តាន់បានមួយខែទេតែដល់និយាយប្រាប់ពួរជំរាបសួរយាយវិសាខាលោកនិយាយដើមលោកនិយាយរាល់ថ្ងៃនៅស្រុកមនុស្សទៅជួបអនាថបណ្ឌកសិទ្ធិនៅដោះសិទ្ធវិសាខានៅមានរតីទៅជួបទៅរាយការណ៍ថាលោកនៅស្រុកអ៊ុយក្រោមនិយាយតែដើមនិយាយមួយថ្ងៃទៅ
ទេសនានិយាយតែដើមនិយាយវិសាខាគេនៅក្នុងតាគេអត់ទាន់បានមួយខែទៅជំរាបសួរទៅលោកយាយជួបជាមួយព្រះសម្ដែងធម៌ថាម៉េចខ្លះមកសម្ដែងឲ្យខ្ញុំផងខ្ញុំសូមរាប់អានជាមួយយាយអូសបាយហើយបើសិនជាព្រះសិអាមេត្រីលោកក៏នៅក្នុងដែរព្រះសិអាមេត្រីបើចុះលោកចុះមកកើតចាំចុះក៏ជាមួយលោកក៏បានដែរញោមអញ្ចឹងណាឥឡូវញោមញាតម្ចាស់ផ្លូវមុខតែនឹងទៅឥឡូវមុខទៅកើតប្រអិនឬក៏ទេវតាឥឡូវប្រគុណម្ចាស់សួរបន្តទៀតនិយាយពីអ្នកដាំដើមពោអ្នកដាំដើមពោធិព្រឹកនេះគេរាប់ចូលហៅថាបរិភោគចេតីគឺជាវត្ថុដែលព្រះអង្គប្រើប្រាស់ជាមលុបនោះផងព្រះអង្គត្រាស់ក្រុមដើមពោហើយព្រះអង្គទុកជាតំណាងរបស់ព្រះអង្គផងតំណាងរបស់ព្រះអង្គអត់ពីព្រះអង្គទៅថ្វាយអង្គមបានបនដោយថ្វាយអង្គមព្រះមានដើមពោធិព្រឹកនឹងមួយមានព្រះសរីរកធាតុនឹងមួយមានព្រះចេតិយគ្រប់កន្លែងនឹងមួយមានធម៌ទាំង 84000 នឹងមួយមានបបដិមាស្នងព្រះអង្គនឹងមួយអភិសេករួចស្រេចណានាគោរពថ្វាយអង្គមទៅបានបនដូចយើងថ្វាយអង្គមព្រះផ្ទាល់ដែររីឯអ្នកដាំដើមពោធិព្រឹកអ្នកថែអាសាដើមពោធិព្រឹកនេះឈ្មោះថាពុទ្ធបូជាមហាដៃជោប្រៀបដូចអ្នកកសាងព្រះប្រៀបដូចអ្នកទៅយាងព្រះមកដើម្បីឲ្យជួយប្រោសព្រំដល់សត្វលោកជាអ្នកថែរក្សាកេរដំណែលពុទ្ធសាសនាមួយដែរប្រមាណដើមញោមគុណម្ចាស់ប្រមាណដើមពោប្រមាណដើម2000ដើមប្រហែលជា2000ដើមព្រះម្ចាស់ថ្លៃអានេះទៅជាព្រៃពោធិព្រឹកហើយច្រើនណាស់ញោមណាគេថាដើម្បីឲ្យសាសនារុងរឿងរីកចម្រើននៅកន្លែងណាមួយគេត្រូវថែរក្សារបស់6យ៉ាងគេត្រូវគិតពីកត្តា6យ៉ាងទី1ពុទ្ធសាសនដ្ឋានត្រូវរកទីកន្លែងទីតាំងឲ្យបានសិនបើអត់មានទីតាំងទេអត់មានសាសនាដែរយុបាត់មនុស្សស្លាប់ទៅបាត់បានបដ ாய் អញ្ចឹងបើមានទីតាំងដូចនៅប្រទេសឥណ្ឌាអញ្ចឹងសំបីសាសនាគេដូរទៅកាន់ហិណ្ឌូក៏ដោយប៉ុន្តែទីតាំងពុទ្ធសាសនានៅតែជាវត្ថុតាំងបានជាយើងរកច្បាប់រកទម្លាប់ធ្វើវត្តធ្វើដីឲ្យបានសិនព្រោះកុំឲ្យឆ្លោះគ្នារឿងដីធ្វើដីមានព្រំមានប្លង់ច្បាស់លាស់ត្រឹមណាដីវត្តត្រឹមណាដីរដ្ឋត្រឹមណាដីឯកជនកុំឲ្យឆ្លោះគ្នាបានដីហើយបានទីតាំងគេហៅថាពុទ្ធសាសនដ្ឋានទី2ពុទ្ធសាសនវត្ថុត្រូវរកវត្ថុតំណាងសាសនាវត្ថុ5មិញហ្នឹងឯងមានបបដិមាមានពពោធិព្រឹកមានព្រះចេតិយមានបឋមខណ្ឌទាំង 84000 ព្រះសរិទ្ធធាតុអីទាំងអស់ហ្នឹងឲ្យជាតំណាងព្រះឥឡូវដើមពោយកមកដាំទីហ្នឹងជាតំណាងព្រះជាតំណាងសាសនាគោរពបូជាទៅបានបុណ្យញោមហើយញោមទៅប្រទេសឥណ្ឌាប្រទេសលង្កាមើលញោមទៅទីក្រុងអនុរាធបុរៈមើលគ្រាន់តែចូលទៅដើមពោគេតម្រង់ជួរឲ្យចូលបានតែមួយផ្លែទេមិនឲ្យទាំងប៉ះផងហើយបើមនុស្សប្រុសរៀងក្រាន់បានប៉ះខ្លះបើស្រីរឹតតែគេអត់ឲ្យប៉ះទៅទៀតរឹតតែបាត់គេខ្លាចស្លាប់ហើយគេដាក់ចតលសត្វមាសនៅរុរិទ្ធបុរៈហ្នឹងដើមពោពូជពីព្រះអង្គបានត្រាស់មកហ្នឹងនិយាយពីដើមពោកន្លែងព្រះអង្គបានត្រាស់មែនតែនហ្នឹងស្លាប់កើតគេដាំ4តំណហើយបើយើងនិយាយថាពូជសពថ្ងៃដែលគេដាំហ្នឹងណាមិនមែនដើមពោផ្ទាល់ពីព្រះអង្គបានត្រាស់ទេគ្រាន់តែពូជតប៉ុន្តែដើមពោព្រះអង្គបានត្រាស់មែនហ្នឹងស្លាប់បាត់ហើយគេដាំថ្មីទេដាំថ្មី4ជំនាន់ហើយដែលដើមពោពូជព្រះអង្គបានត្រាស់ដឹងមែនយកមកដាំនៅរុរិទ្ធបុរៈនេះយកមេឃអនុឡាទេវីយកមកមេឃមកដាំហ្នឹងតាំងពីជំនាន់ព្រះនៅទល់សពថ្ងៃឯពូជហ្នឹងហើយដែលយើងយកកូនមកបដោះពេញស្រុកខ្មែរហ្នឹងហើយមួយទៀតពូជហ្នឹងហើយដែលបានយកមកដាំនៅមុខវត្តបទុមភ្នំពេញកន្លែងគេបូជាសពអិសរជនសពថ្ងៃហ្នឹងណាគឺពូជដើមពោធិព្រឹកមកហ្នឹងនឹងរត់នៃសាមណេរនាំមកពីស្រីលង្កាមករតនៈសាមណេរនាំយកមកសាមណេរសារៈសាមណេរនោះព្រឹកឈ្មោះបាត់ណានាំយកមកដាំនៅនាំយកមកវត្តបទុមហ្នឹងដាំឡើងក្រឹកក្រែងនៅមុខវត្តបទុមហ្នឹងហើយក៏យើងមានពូជតមកទៀតប៉ុន្តែខ្លាចក្រែងញោមញាតខ្លះមិនយកពូជពីនោះបានពូជពីប្រទេសលង្កាពូជសុទ្ធពីអនុរាធបុរៈមកហ្នឹងក៏យកមកដាំហ្នឹងហើយវាអន់ថងតនេះយើងទៅប្រទេសគេនិយាយពីគ្រាន់តែធ្លាក់ស្លឹកពោមួយគេរើសទុកទាំងអស់យកមកគោរពបូជាចែកគ្នាប្រៀបសំបីយើងទៅក៏គេចែកគ្នាយកមកគោរពបូជាដែរឯដើមពោស្រុកខ្មែរដើរជន់ស្រួលហ្នឹងទៅបត់ជើងតូចដាក់គល់ពោទៀតចឹងមិនថាមកពីយើងអត់បំផុសក្នុងការគោរពឲ្យមែនតែនកន្លែងចេតដីកន្លែងដើមពោធិព្រឹកគល់ពោធិព្រឹកស្រុកគេអត់ឲ្យពាក់ស្បែកជើងឡើងទេអត់ឲ្យប៉ះទៅពីទៅទេឯយើងនេះមិនស្រួលសិតតែសម្រាមយកទៅចោលពេញហ្នឹងមិនស្រួលបត់ជើងដាក់ទៀតអាហ្នឹងហើយដែលយើងខ្វះការគោរពដូច្នេះបើយើងគោរពរបស់នេះជាទីតាំងនៅក្នុងកន្លែងពុទ្ធស្ថានរបស់យើងមួយអញ្ចឹងទី2ណាញោមណាទី1គេហៅថាពុទ្ធសាសនដ្ឋានទី2ហៅថាពុទ្ធសាសនវត្ថុទី3ពុទ្ធសាសនបុគ្គលតលតែមានមនុស្ស
មានមនុស្សបកគលហ្នឹងគឺមានប្រសង់ជាឈ្មោះអ្នកថែអាសាវត្តមានយាយតាមានអីចឹងទៅឯមួយទៀតគឺថាពុទ្ធសាសនាពុទ្ធសាសនិកជនគឺមានអ្នកគ្រប់គ្រងមានទាំងប្រសក់មានទាំងប្រសង់អ្នកជួយឧបត្ថម្ភបើមានតែប្រសង់អត់មកក៏អត់កើតដូច្នេះយើងជួយគ្នាទៅវិញទៅមកមួយទៀតគេហៅថាពុទ្ធសាសនៈបដិបត្តិពុទ្ធសាសនៈបដិបត្តិបើសិនជាមានតែវត្តដាំតែដើមពោធ្វើតែកត់ប៉ុន្តែអត់មានអ្នកបដិបត្តិអត់មានអ្នកអីធម៌ក៏បាត់ដែរតើមានអ្នកបួសសាមណេរភិក្ខុអ្នករក្សាសិល5ចាំសិល8មានប្រសង់មានអាចារ្យមានយាយមានតាអ្នកបដិបត្តិធម៌ទើបសាសនារុងរឿងហើយបើគិតទៅពីកសាងវត្តមើលទៅដូចអដេញសន្តាគារផ្កាយ5ពិភពលោកប៉ុន្តែសិតអដេញទឹកដែងព្រៀបនៅអត់មានលោកផងអត់មានអ្នកបដិបត្តិផងក៏សាសនារុងរឿងរីកចម្រើនដែរដូច្នេះតើមានអ្នកសិក្សារៀនសូត្របានជាលោកថាចុងក្រោយពុទ្ធសាសនៈធម៌គឺសិក្សារៀនសូត្រអវាទរបស់ព្រះអង្គផងដូច្នេះការតម្កល់ពោធិព្រឹកនេះឈ្មោះថាពុទ្ធបូជាមហាតេជោអ្នកដាំដើមពោឈ្មោះថាគោរពបូជាព្រះធ្វើតាមពាក្យព្រះបូជាព្រះដោយធម៌2យ៉ាងទី1បដិបត្តិបូជានាំគ្នារក្សាសិល5ចាំសិល8ធ្វើបុណ្យធ្វើទានតាមអវាទរបស់ព្រះអង្គហៅថាបដិបត្តិបូជាទី2គេហៅថាមិសបូជាបូជាដោយវត្ថុដោយរបស់របរដោយលុយដោយកាក់ដោយប្រាក់ដោយកាសដោយផ្កាភ្ញីគោរពបូជាចំពោះដើមពោដាំដើមពោថែដើមពោស្រោចដើមពោអ្នកនេះឯងបានមហិទ្ធនោមានមហិទ្ធិឫទ្ធិច្រើនមហាភោគោកើតឡើងមានភោគៈច្រើនមហាដេជោមានដេជៈច្រើនមហាបញ្ញោមានសម្បត្តិស្ដុកស្ដំប្រគុណជាអង្គម្ចាស់ញោមញាតបត្រៃ3ដកភាគ52ភាគ53ត្រៃ3ដកភាគ72 73 74 75ហៅកម្ពីអបទានភិក្ខុសង្ឃអង្គអរហន្តនិងភិក្ខុនៃសង្ឃរៀបរាប់ពីអានិសង្ឃរបស់ខ្លួនគោរពបូជាដើមពោកាលវិជាតិមុនខ្ញុំបានដាក់ផ្កាម្លិះនៅដើមពោទីព្រឹកអានិសង្ឃប៉ុណ្ណេះហើយបានជាខ្ញុំកើតក្នុងឋានសួគ៌ចុះមកវិញមកកើតជាមនុស្សឥឡូវខ្ញុំបានបួសខ្ញុំបានសម្រេចធម៌បានជាអ្នកបញ្ញានេះភិក្ខុនៃខ្លះថាខ្ញុំបានដាក់ផ្កាឈូកបូជាដល់ព្រះពោទីព្រឹកទើបឲ្យខ្ញុំនឹងឯងកើតឡើងមកមានរូបឆោមលំពណ៌ល្អជាតិចុងក្រោយបានខ្ញុំមកបួសសម្រេចធម៌ជាន់ខ្ពស់នេះមាននិស្ស័យជាមួយនឹងព្រះដូច្នេះរឿងច្រើនណាស់បើចង់ដឹងច្បាស់កម្ពីអបទានភាគ72 73 74ប្រគុណម្ចាស់អានិសង្ឃច្រើនចង់ដឹងទៅមើលខ្លួនព្រះអង្គសូមជ្រាបសាធុញាតិញោមព្រោះណាស់និយាយពីរឿងដើមពោធិព្រឹកនឹងបើយើងបានដឹងពិតប្រកបជ្រះថ្លាពិតប្រកបផលដែលកើតឡើងពីការគោរពការបូជានឹងអស់យ៉ាងបុណ្យកុសលបណ្ដាគណនាត្រារាប់ចំនួនអស់បានទេដែលកើតឡើងពីការបូជាមិនចាំទៅបូជាដោយគ្រឿងសក្ការៈទាំងឡាយក៏នេះគ្រាន់ត្រឹមមកដើរទៅដល់សម្លឹងដើមពោហ្នឹងឲ្យដោយសេចក្តីជ្រះថ្លាពេលដែលយើងសម្លឹងដោយសេចក្តីជ្រះថ្លានឹករលឹកដល់គុណព្រះពុទ្ធណាភ្នែកយើងអត់មានបជ្រុយអត់មានបាយអត់មានវាចទេភ្នែកយើងគឺស្អាតតែម្ដងអត់ស្វាំងទេអានិសង្ឃសម្លឹងដើមពោប៉ុណ្ណាញាតិញោមណាមិនទាន់ទាំងបានថ្វាយអង្គមមកគ្រាន់តែដើរទៅដល់យកដៃលើកសម្ពាធពីចម្ងាយភ្នែកសម្លឹកមើលដោយសេចក្តីជ្រះថ្លាភ្នែករបស់យើងនេះស្អាតអស្ចារ្យណាស់ញាតិញោមហើយដល់តែយើងបានបូជាគ្រឿងសក្ការៈទៀតមានប្រទីបជាដើមប្រថៃរីអង្គមួយនោះលោកបានពោលថាដោយអំណាចនៃការបូជាប្រទីបចំពោះព្រះពោធិព្រឹកហ្នឹងណាដុតភ្លើងបូជាហ្នឹងណាបូជាទៀនបំភ្លឺហ្នឹងណាអានិសង្ឃលោកមានភ្នែកអាចមើលតែកាន់ទីឆ្ងាយបានគ្រប់ទិសទាំងពួងឲ្យតែលោកមានបំណងចង់មើលទៅទីកន្លែងណាគឺគ្មានអ្វីមករារាំងភ្នែកលោកបានទេអស្ចារ្យប្រពន្ធណាញាតិញោមទាំងនេះព្រោះអានិសង្ឃបូជាប្រទីបចំពោះព្រះពោធិព្រឹកញាតិញោមស្ដាប់មើលទៅជ្រះថ្លាណាស់អ្នកបូជាផ្កាក៏អស្ចារ្យដែរអានិសង្ឃដល់យ៉ាងខ្លាំងក្រៃលែងតែណាស់តែយើងមិនបានបង្អោនចិត្តនឹករលឹកដល់គុណព្រះពុទ្ធឃើញដើមពោធិព្រឹកហ្នឹងហាក់បីដូចជាដើមឈើធម្មតាទៅដើមឈើធម្មតាទៅក៏ហួសមកក៏ហួសតែបើយើងដឹងថាដើមពោធិព្រឹកហ្នឹងជាវត្ថុតំណាងព្រះអង្គណាអញកើតអត់តន់ព្រះអង្គទេប៉ុន្តែមានដើមពោធិព្រឹកនេះបើអញបានទៅថ្វាយបង្គំដើមពោធិព្រឹកនោះដូចបានថ្វាយបង្គំព្រះអង្គបើអញបានស្រោចដើមពោធិព្រឹកហ្នឹងឯងដោយអាត្មាអញបានស្រង់សគុណវរីថ្វាយព្រះពុទ្ធមិនចឹងយើងនឹកគិតអញ្ចឹងអស្ចារ្យប៉ុណ្ណាអញមិនបានទៅធ្វើជាឧបថៈព្រះសម្មាសម្ពុទ្ធមែនក៏ប៉ុន្តែមានដើមពោធិព្រឹកតំណាងព្រះអង្គអញទៅបោះសម្អាតខឿនពោធិព្រឹកនឹងមិនចឹងមិនឲ្យមានសម្រាមមិនឲ្យមានស្មៅដោះអីអញញ៉ៃទេលាមួកសัตว์អីមិនឲ្យមាននៅចិត្តនឹងទេញាតិញោមដូចបានបំរើប្រពុតពិតដូចបានបំរើប្រពុតផ្ទាល់អញ្ចឹងណាញាតិញោមណា
nhưng bà cốt chứ mình đai rùm luôn thì tới nạ tới giờ nó việc mình đăng bạn chỉ hay tao sầm ram pinh cô po thì prực nhá cô mình là khoa ai cái nó cái lòng đam po thì prực đánh cô mình khoa mình khoai mình bàn bằng on chất nực là lực đào côn propote chẳng ná chẳng chỉ đẹp là hàm propo thì prực nó chia vào thóc đồng nàng của ông anh cát mình toàn của ông mấy phần tay miền propo thì prực mình trầm tại bàn đam tới anh bàn sợi tật anh bàn bong sầm át anh bàn thay đã ta nơi khuyên propo thì prực nó o giang nè trầm tại bọc trầm tại liệp khuyên po thì prực nó an thì xong nhiệt nhôm rất là rập cáp mà mình lên như này và thấy ra ông kha lô po ta đào an thì xong đại ca lại ông pi ca liệp prênh cái đường bồ chia trong cuộc khuyên propo thì prực mình đại score tê túc cả tê sam sập cạp nhiệt nhôm sam sập cạp cha và còn là mình đại score là ruộng mình đại score pride mình đại score là sô ca vậy score là tê và đa nên mình nung cha và còn là nhiệt nhôm mới làm để liệp thân nắm á trong cuộc khuyên propo thì prực chân nhiệt nhôm chắp bị pê đi tới bạc nông đàm po thì prực hái cổ rốt bồ chiết đói sực đây bình chẹt ngò to tờ tiền toàn thế nơi sầm nua nhom cả na còn nơi sầm nua nhiệt nhóm cho xây hot màu tiền triêm bỏ cả hơi sầm nua đừng miếng to tờ tiền nè triêm hai tới sầm nua đừng miếng trái nè cho mấy nhom cả na đừng xua sầm nua tiền ngon và to tờ tiền nhiệt nhóm cam mà vị trí bon dấn cò sang và tục tức này mình chẳng ná chọn đằng nè cò sang thì họ tờ nè ao bái cái sự bộ bài mình chẳng ná nè đây bậc kênh sầm pốt bậc kênh ấy nó là na cô tờ sầm pốt nó đôi pre hàn nòn cho nè cò sang và tục tức vinh ta là na cô tờ chia tới sầm bô tức trao rồi cái sầm bô và tục tức trao rồi cái dạng na số bản lúc thái vì sách chân đi nè ao bái cợt lãng sờ bồ bay nè chun lôi kê ao chai sờ bồ lôi chai nè ao sờ bột khó ai kê sờ bột khó ai cho bột phơi bột tục tức nâng cợt lãng sờ bồ bột tục tức mà chung bình tiệt sót bột tục tức từng ngõ men chẳng nghe bột cồn mà cha bền chẳng nè co sang plei cái cá chết coi sờ bồ plei nè co sang sấy sờ bồ nâng co sang piêng tới chết khối sờ bồ sắp tập piêng chung bình tiệt men chẳng thế bột tục tức nâng bị rọp châu chỉ vạch chữ cọt nâng cứ cả lạnh đai bột tục bong cả lạnh đai sầm rúa thôi mà nút ban sẽ cái đầy sọc hai bị rọp châu bịa thà vạch chạ cọt nó vì miền mà ha cọt miền vạch chữ cọt miền ấy xanh chẳng vì chỉ bậc phết là bỏ cọt biết bậc phết là bỏ cọt đôi bậc phết là bỏ sena chẳng á sena bồ chia tị tê pa tham ma còn là bà prape sena bồ chia tị tê trong một Phậtศาสนา trong Promanhศาสนานะmiền vi heroคือสำได้từ lư vọt aram ปัสสาตุสำได้từ lư ปัสสาทอัตโยโกสำได้từ lư โรงไทยหรือก็โรงวิมีนห้ามยะสำได้từ lư โดยวิลาโดยเตี้ยเมนกระปูโดยสับไงยังหายทวิลากดทำได้แต่เตี้ยเพราะนั้นวิลเลอร์วิลากดเตี้ยโดยซาบิบัดมีบัดไปเตี้ยนเมนกระบาดเมนกระโบกหลังไอ้มวยเตี้ยกุหะคือชีประเภทเสนามาแบบเตี้ยได้เกิดทั่วโดยรุ่งอัดเซอร์เมนทวีปังโอยเกลียปีอัดปีธมอแต่แกแต่กุหะชีประเภทเสนาหรือกุเฮียเมียนปีแบบกุเฮียเก่าไอ้ในขนมพนมหรือกุเฮียเกยอัดเกยธมอแต่เรียบทั่วก็แกให้กุเฮียได้กุเฮียนังหายบานชีประเภทระบบประสาทมวยได้แกแต่กุหะประสาทคนมาจ้าเอาจะนำปีกุหะนั่นคือประเภทมวยระบบประสาทโยมเย็ดพุทธบริษัทรีไอวัจกอดก็ชีประเภทมวยระบบกอดได้รอบโจลใต้เครื่องเสนาสนะกิจจิบุญตีมวยเกี่ยวกับทำมันจะไปทัศนาสนะอันนั้นบานดอลแกรดอลตูดอลตกดอลตังตาเมนกำลังเจแต่ปีกับแต่ปีจังแต่ปีชูแต่ปีชายปีสวานไวดมปิดปกปงปังบานเนยบอกตาตีปีเกี่ยวกับทาสันทัตเสนาสนะอันนี้จำเนียงคางเยมาดอกบานดอลกระเตียดอลขนายดอลแปรดอลปรุมดอลเจียมดอลจอมระเนียงเวียงนนพุยมงอันนั้นบอกเย่กับไปกระปอกเด้งกันดักบังสบอกปิงเปียงบาดอลิงอันนั้นเกี่ยวกับทาเสนาสนะได้อันนั้นเย่จำเนียงเชียงตาดอลตีใบวิหิระเสนาสนะต้องออกตั้งปีกดปีสลาปีเปเฮียตั้งปีปกตบตึกไอ้นั่งรอบโจวิหิระเสนาสนะ
đó là tí bay bạ là viên vọt tổng mù là màu ao tại đây vọt trầm na sena trầm năng pi pro sena mau pi pia sen né bốc năng sen né tí đế sena tí ngồi tí na cái đế ban phong kinh ngồi ban phong cái hàng tờ sena chẳng bậc côn mà cha chẳng bậc côn này ban này xong mình men cả lang sơ bồ bậc côn này hay này ao tham pet cái men cả lang sơ bồ là tham như này miền này tha về bàn bọn đôi chỉ ao bài cái comment sơ bồ tập bài đấy cứ về ao ăn là tô pet là tô hao tệ này ao bài mua ta ao cầm lăng cả lang sơ bồ cầm lăng cái nào thế và là tô hao tệ và là tô này ao sầm put thua dương miền po sầm bol trust áp po sầm put nó về cà pia rúp riêng cái cà pia po sầm bol dươngอย่างá chẳng nè na ao dương chấm nít mua ta ao bàn thì cái đây sọc nè na ao cái bàn sọc rất là bàn sọc tiền nè na ao ti bật thâu đây cái chiếc cao nơi bàn sọc rất là bàn sọc đôi chỉ cả thưa bậc côn ao kia này dương cả trên na miền tây thùng miền tây nông cua rbo pra cướp bẹp giang tầng vậy na này mỗi đại chỉ hết nông bồi sọc cứ dương nằng anh tụi bàn men ban là bậc côn này ban tầng kre ban tầng tè ban tầng sầm bái pro dương ao cái sọc chắc này xong rồi đọc máu cứ cái ao dương bàn sọc hãy biết thà bàn sọc đang to là miền ấy cái to là miền cướp giang miền lồi chai miền bài hộp đây bậc côn thà ắt thế sọc pre phô kẹ sọc anh bạch chẹ sọc anh bạch chẹ sọc thế này sẽ cái đây sọc tầng cao láng sọc pi pro tăng pi miền rbo pra sọc cái ắt thế sọc pre phô kẹ sọc ắt thế sọc pro miền trọp sầm bát tràn pre phô kẹ sọc pro miền rbo pra cướp mục hỏi anh sọc pi pro càng nghe năng anh cứ viêm mình miền tu anh bạch chẹ sọc anh sọc pi pro mình chỉ bẹ tầm nol kì anh bạch chẹ sọc càng nghe dân thưa ọt miền tu ọt chọc bẹ pon chỉ môi poli cứ pong tam đàn và đôi trên này hỏi sẽ cái đây sọc đó bọn mình nuôi cát lang mò nó cứ dương miền đó bỏ pra cướp giang tầng buôn nó tầng buôn nó bị cát mò bị ấy cát mò bị cái thưa bậc côn cái thưa ấy năng ấy vì mẹ bàn bậc côn ở dương bàn sọc cướp giang bậc côn mà cha đôi sẽ thay mùi miền trọp sầm bát tràn nè sẽ thấy năng miền trọp sầm bát tràn hỏi quạt năng sờ bầu sờ bay thu thiên á hãy xua ta này xong con bị chết môn thưa ấy cái miền bồn thùng chẳng cả nòng đó là cái miền bồn thùng chẳng tới miền mà nuôi mau tràn tới miền lục ta mà ong nó vẫn là men là tham gia đấy ong năng gom đằng này lục ta mà ong năng lục chăn này to nó ọt ruột bua ấy lục cho thấy chú em nghe mưa chơi nghe mưa đâm anh năng từ tana thì ọt ruột bua màu là cái anh ta ba sẽ thấy mỗi con mưa thân thiện đằng kia sờ bay anh mà nhem mốc xong hay lục mà ong đi mốc chú em mà rừng nông mà lục tá nó rốt tục tật ở đó là sắp mà nung nén tay đang tơi ná nó còn chỉnh đại mùi chỉnh đại bọc bàn nhưng tới còn vô cần nát còn vô mà đặt bằng chung bình cho ngày sạch tới còn mà mình đi cơn đấy mình mà lại đấy lúc như bị thu trung hôi ảnh rùa nâng du hôi lấy bàn đôi chất trôi tới bắp vụ vẹ mà thường thu ngặt chênh mau thu nè số luôn á còn trai on á anh bàn trôi bốn ấy thùng của bàn là nâng môi đây ngay đấy bàn lúc đó to luôn mà kia đây này xong ta phải pan năng quạt rosi miền bàn sọc san sờ bài bàn thì cái đây sọc nông than xua slap bị mนุษย์การthan xuaออกการยุสลับแต่มาการจีมนุษย์บานจีเสไทยนั่งตำรองเมียนตรอบสมบัติจรานั่งทำมาไปไอ้นั่งมาไปก่อสร้างประกุลได้ตาเมียนการดังสบู่ประกุลนะสบู่ตรอบสมบัติประกุลก็เมียนไอ้ก็เมียนประกุลมาจากเห็นนะให้เป็นเนี่ยคลาสเต็ดก็เจ๊เลื่อนนั่งเต็ดก็เจ๊ทนำทีละโดยกวามโดยในปีก่อนละไทยการไปจิตมนเชียงจุลปะเฮียนะจุลปะเฮียอัดยอลอยเต็ดเคยไปเฮียโลกทรูทะเลยังมาจุลวัดประเคนโลกอัดยอลอยสลับแต่โลกมาวัดนั่งดักเว้นแต่ดำคือรถโจลประกุลให้ประกุลแต่มวยให้ตอนนั้นโลกเรียกมาวัดเมียในนายโยมอยตำรองชวนในตั้งมุกประกุลเลื่อนว่าจันมองอ่างคณามาดองเดี๋ยวจะชบสั้นจำมาแพร่เลื่อนว่าคณามาดองไอ้นกจันพระไปมวยโจลละมวยโจมตอนนั้นต้องเมามวยทีละก็เติมมาวัดแต่ดำคือโจลประกุลให้ตาเชียงไปเห็นกอดดังโลกชันตัวจำในแต่อันเจตนากอดมากก็ถือทนำมาเกณฑ์โลกชันเอาโลกชันเอาเติมโลกบัดริออกมาวัดได้เมียนในนาเปียกอละไทยสลับแต่การทานซัวมันเปียกอละไทยได้ไปจิตหมดน้องกอดมันนั่งชิมูไอเต้ปันแต่กอดเชียงไปเฮียกอดสลับกอดโรซีเมียนบ้านนะโยมดอลลาร์สลับแต่การทานซัวดอลลาร์จ่อไปทานซัวมาเว้นเนี่ยบานมาการชิมูในเปียกอละไทยนั่งมาเป็นการตะโกลปีการตะโกลคังในที่กิโยตะเลียงตะไตรปอมตะโยตะคังนกกิติงบานไตรนึงจุดเวียแต่เคยโกนนึงเต๋อเราประกาศเราไม่เรามันเคยโกนมันตอนสลับเกน้องก้นจำใส่ไทยเตี้ยเนี่ยติงไตรนึงจำเต๋อเคยโกนนึงสะอาดก็สลันเต๋ออาจจะไทยน้องอดโกนที่สลันโอ้ยสลันสิไทยในเราโกนมันเคยสมัยน้องไปอดเมียนอะไรปลูทูด้วยโยมออะไรนั่งไปอดเมียนอะไรสบกนั่งอ่ะ
ដូច្នេះអត់មានទូរស័ព្ទហ្នឹងអានៅត្រយមកខាស់ម្នាក់ហ្នឹងរកនេះមិនឃើញផងដល់ពេលយូរទៅគេផ្ដល់ដឹកដឹងថាកូនគេនៅរស់នៅសេដ្ឋីនួនចាំគេទៅប្តឹងដល់ស្រុកដោះស្រាយចេញដល់ខេត្តដោះស្រាយចេញដល់ស្ដេចបានស្ដេចថាឥឡូវសេដ្ឋីទាំងពីរហ្នឹងមានទ្រព្យសម្បត្តិដូចគ្នាហើយកូនតែមួយហ្នឹងចែកទ្រព្យសម្បត្តិទាំងពីរទៅកូនឲ្យកូនហ្នឹងបានទ្រព្យសម្បត្តិពីរតកូលបានគេឲ្យឈ្មោះថាពីកលៈថែកូនដែលមានតកូល2អញ្ចឹង4ខែទៅនៅខាងនោះ4ខែមកនៅខាងនេះអត់ពីឪពុកម្ដាយទៅទ្រព្យសម្បត្តិនៅលើគាត់ទាំងអស់បរិបូរណ៍ដោយទ្រព្យសម្បត្តិមិនខ្វះមិនកន្លះក្ដែរអញ្ចឹងគាត់ជួយប្រសងកុំឲ្យរាករូសដល់គាត់បានអានិសង្ឃឃើញបានទ្រព្យសម្បត្តិឯនេះមកវិញហ្នឹងណាបានសុខបានសប្បាយអានិសង្ឃច្រើនណាស់ប្រគុណម្ចាស់ខ្ញុំកណាមានវិធីមួយបើចង់ឲ្យច្បាស់ជាងនឹងទៀតសូមរតនាប្រគុណម្ចាស់ឆ្លើយខ្លួនព្រះអង្គសូមនិមន្តសាធុញាតិញោមបកាយណាស់ខាងហ្នឹងរឿងហ្នឹងរឿងប៉ាត់ទេញាតិញោមមកវត្តណាឲ្យតែចង្ហាន់ណារៀងមិនសូវស្រួលដាក់ទៅហ្នឹងគឺដឹងតែយ៉ាប់បដ ாய் មិនស្រួលពោះទេអង្គណារៀងលវិសអន់ពោះជាងគេហ្នឹងអស់ហ្នឹងបានមុនគេហើយតែបានមុនគេជុលពឹបទៅសងំក្នុងហ្នឹងហើយអូយស្រួលអញម្លេះបានមកពួយមកស្រឡាញ់អ្នកទៅក្រោយនោះរត់ក្តោបពីមុខផងក្តោបពីក្រោយថាឲ្យលឿនឡើងមកឥឡូវហើយថាឲ្យលឿនឡើងមកឥឡូវហើយអ្នកក្រោយថាឈប់ផ្លេតកំពុងមកហើយអាក្រោយទៅអញថាមកអញថាមកមែនអញថាមកមែនញោមមកមែនក្តោបទៅមានអីហីតាកែងជើងទៅអីមកមែននៅរឿងប៉ាត់ទៅញោមអ្នកធ្លាប់បានដឹងរឿងអញ្ចឹងញោមតែបន្ទប់ទឹកតិចមិនត្រឹមប៉ុណ្្នេះទេរឿងពេលព្រឹកនោះមិនចឹងដែរចង្ហាន់ពេលព្រឹករួចវាមិនទាន់ធ្វើទុកភ្លាមណាញាតិញោមតាមតែដល់ម៉ោងបាញ់បាតស្ពេកបាតទៅពីមុខអញហើយទៅណាទេហ៎ដូចទៅក្រោយទៅមុខពេលក្រោយមានអង្គខ្លះទៅមុខក៏មិនដល់អាមកក្រោយវិញក៏មិនដល់ហៀតាមកែងតែមកមែនហ្នឹងហើយអញថាដូចមិនសូវស្រួលដែរអញថាដូចអត់អីទេទុកដូចជាប់ដែរមិនអីទេអូនតិចទៅសិនណាគេនោះបានចង្ហាន់នោះវិញណាតែវាអត់ទាន់បានស្អីព្រោះអាបកក្រោយក៏មិនទាន់អាទៅមុខក៏វាមិនទាន់មានអីមកឲ្យពាក់កណ្ដាលផ្លូវហ្នឹងហើយអញ្ចឹងហើយសំខាន់ណាស់រឿងហ្នឹងណារឿងហ្នឹងអញ្ចឹងបានភាសាប្រសង់គេហៅអីដែលដោះទុកសាទកន្លែងដោះទុកសាទនោះបន្ទប់ទឹកហ្នឹងណានឹងកន្លែងដោះទុកសាទព្រោះម្នាក់ណាក៏មានទុកដែរមិនអញ្ចឹងយីដងណាម្នាក់សុទ្ធតែមានទុកមិនថាប្រសង់មិនថាប្រសក់ទេមានទុកដូចគ្នាបើមានអាកន្លែងហ្នឹងដោះទុកស្រួលណាស់យីដងបញ្ញាប់មានភ័យមានអាសន្នឯមកមានបន្ទប់ទឹកច្រើនអត់បញ្ញាទេតែមានបន្ទប់ទឹកបន្តិចតួចនេះចាំមើលមិនថាគេមិនថាយើងនេះលូរតំនៅពីក្រៅហ្នឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទអានិសង្ឃយ៉ាងណាយ៉ាងនោះប្រគុណចង់ម្ចាស់លោករៀបរាប់មកច្រើនហើយឥឡូវសំណួរញោមគាត់សួរតេតូននៅក្នុងបត្តានុមោទនីញោមណាបត្តានុមោទនីគឺអនុមោទនីបុណ្យអនុមោទនីបុណ្យដែលគេអ្នកដតីគេបានបំពេញធ្វើឲ្យគេចែកពេលដែលគេចែកមកតែងតែមានពាក្យប្រកាសដើម្បីឲ្យយើងនឹងត្រេកអរយកបទអំពីគេនោះណាអញ្ចឹងពាក្យប្រកាសហ្នឹងអ្នកខ្លះប្រកាសថានុមោទនីអ្នកខ្លះទៀតអនុមោទនីតើដើម្បីឲ្យត្រឹមត្រូវក្នុងការប្រកាសចែកបុណ្យឲ្យអ្នកដតីគួរប្រើពាក្យនុមោទនីឬអនុមោទនីទៅត្រឹមត្រូវសូមអនុធិរៈវិសច្ចនីពាក្យចឹងក៏យកមកសួរដែរអាចារ្យគាត់ចេះហើយគាត់មិនតែឆ្ងល់អីទេប៉ុន្តែវាមានមែនមានរឿងចឹងមែនខ្ញុំកណាលឺសូមអ្នកមោទនីបុណ្យហើយគាត់ថាអនុមោទនីនឹងមិនត្រូវទេឥឡូវខ្ញុំកណាចង់សួរបន្តិចសួរតាមគេដែរទេព្រោះគុណថាបានសំណួរពីគេមកខ្ញុំកណាក៏បានពីគេដូចអាគ្នាដែរគេសួរថាអញ្ចេះនិយាយពីអ្នកហូបស្រាហូបប៊ីយ៉ាអ្នកហូបស្រាអ្នកប្រព្រឹត្តអំពើអាក្រក់គេហៅសត្វអ្នកផឹកហើយដល់ទៅលោកអាចារ្យអ្នកធ្វើបុណ្យអ្នកធ្វើទានហៅគាត់សត្វអាចារ្យលោកអាចារ្យចេះហេមិនក៏អ្នកធ្វើបុណ្យអ្នកធ្វើទាននៃអ្នកល្អត្រឹមត្រូវមិនក៏ហៅអាចារ្យហើយដល់ទៅអ្នកផឹកសោះមិនក៏មិនហៅអាផឹកទៅហៅទៅអ្នកផឹកវិញមើលដូចគុណម្ចាស់សូមឆ្លើយបើយើងស្ដាប់មើលទៅពាក្យថាអាហ្នឹងវាដូចជាអាក្រក់ណាញាតិញោមណាឲ្យអ្នកហ្នឹងដូចជាល្អណាស់
តាមពិតពាក្យថាអាចារ្យនឹងមិនមែនជាពាក្យអាក្រក់ណាពាក្យល្អណាអ្នកដែលមានចំណេះចេះដឹកណាអ្នកដែលដឹកនាំគេបានណាទើបឈ្មោះថាអាចារ្យអ្នកបង្ហាត់អ្នកបង្ហាញអ្នកបង្រៀនអ្នកដតីទើបឈ្មោះថាអាចារ្យអញ្ចឹងណាបានន័យថាអាចារ្យហ្នឹងគឺជាអ្នកចេះដឹងអ្នកដល់ត្រឹមត្រូវហើយដល់ទៅអ្នកផឹកនេះឈ្មោះថាអ្នកដែរប៉ុន្តែអត់អាចទៅដឹកនាំគេទេហើយ